ណែសូមអរគុណចំពោះដែលជាប្រគុណព្រះគ្រូចារ្យអធិការដែលបានមានថារិកាអំពីប្រវត្តិខ្លះខ្លះនៃវត្តបើកទ្វារនេះមួយទៀតបានទេទ្វារដូចកលោពេកសំឡេងណាដូច្នេះថ្ងៃនេះគឺថ្ងៃសៅរ៍6កើតខែស្រាបពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី29ខែកក្កដាដែលពុទ្ធបរិស័ទមានក្រុមគ្រួសារបាសិកាសាមួយនិងលោកស្រីលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់បានប្ដូចផ្ដើមធ្វើកម្មវិធីបុណ្យផ្កាប្រាក់សាមគ្គីដើម្បីប្រមូលប្រាក់កសាងនៅរោងផាត់ណាលាទីវត្តខ្មែរអកេតនៈណាស្ដាប់ឮច្បាស់ហើយណាបងល្មមហ៎ល្មមស្ដាប់ហ៎ណាបាទហ្នឹងហើយអីខ្ញុំកណ្ដាអាត្មាក៏បានការទទួលការរាប់អានពីព្រះអង្គគ្រូចាមអធិការអំពីម្ចាស់ដើមបុណ្យដើម្បីបានសម្ដែងនៅធម្មមគ្គថាក្នុងកម្មវិធីបុណ្យនេះมันមានអ្វីឲ្យពិសេសនោះទេពីព្រោះធម្មដែលជាធម៌ជាធម្មជាតិជាមេរៀនសម្រាប់ជីវិតរបស់យើងទាំងអស់គ្នាដែលត្រូវបានសម្ដែងឡើងដោយព្រះសម្មាសម្ពុទ្ធមិនមែនជាធម៌ថ្មីក៏មិនមែនជាធម៌ហួសសម័យជាធម៌ដែលមានស្រាប់នៅក្នុងជីវិតរបស់យើងនេះឯងប៉ុន្តែធម៌នោះមានប្រយោជន៍ដល់ជីវិតរបស់យើងឬក៏អត់អាស្រ័យតែលើយើងម្នាក់ម្នាក់សិក្សារៀនសូត្រនិងយកមកប្រតិបត្តិនៅក្នុងជីវិតពុទ្ធោមហាវេជោព្រះសម្មាសម្ពុទ្ធជាមហាពេទ្យជាដុកទ័រខាមោឱសថោធោជាឱសថជាថ្នាំរីឯសត្វលោកយើងជាអ្នកមានជំងឺជំងឺក្នុងទីនេះគឺ
ឈឺដោយរោគកិលេសហើយរោគកិលេសនេះมันមានมันសូវមានមន្ទីរពេទ្យព្យាបាលទេពេទ្យអូស្ត្រាលីពេទ្យអាមេរិកាំងក៏យ៉ាងច្រើនគេមានពេទ្យចិត្តសាស្ត្រធ្វើយ៉ាងណាគ្រាន់តែថាដើម្បីសម្រួលផ្លូវចិត្តកុំឲ្យកើត stress និង depressed ច្រើនពេកប៉ុណ្ណោះឯងប៉ុន្តែថាឲ្យមានទិសដៅអប់រំចិត្តឲ្យបានសុខស្ងប់និងមានពន្លឺភ្លឺស្វាងរួចចាកអំពីកិលេសនោះដោយជាគោលដៅតែម្ដងមិនមានទេហើយធាតុពិតសំបីតែរោគផ្លូវកាយក៏ពាក់ព័ន្ធជាមួយនឹងរោគផ្លូវចិត្តដែរកាលខ្ញុំកណាត្មាទៅប្រទេសបារាំងជួបពេទ្យម្នាក់គាត់ថាតាមស្ថិតិអ្នកដែលទៅពេទ្យក្រោយពេទ្យធ្វើកោសលវិច័យឃើញថាជំងឺដែលបណ្ដាលអំពីមេរោគជាមីក្រូបជាវ៉ៃរ៉ាស់ពាក់ព័ន្ធនឹងផ្លូវកាយពិតប្រាកដតែ 30% ឯងក្នុង100អ្នកប៉ុន្តែជំងឺដែលពាក់ព័ន្ធបណ្ដាលមកពីផ្លូវចិត្តមានរហូតដល់ទៅ 70% ណាប៉ុន្តែយើងមិនសូវដឹងទេពេទ្យគេដឹងញាតិញោមក្រោកព្រឹកឡើងពេលមានអារម្មណ៍ថាមិនស្រួលខ្លួនបើក្រាន់តែយើងទម្រន់តែបន្តិចយើងថាអញឈឺរៀងទម្រន់តែបន្តិចធម្មពលរបស់យើងរៀងខ្សោយមែនទេណារៀងទម្រន់បន្តិចផងក៏ដាក់ថាខ្លួនឯងឈឺអញ្ចឹងផ្លូវកាយរៀងខ្សោយហើយគួបផ្សំជាមួយនឹងផ្លូវចិត្តទទួលស្គាល់ថាឈឺទៀតណានឹងរិនតែដនដាបឥឡូវនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធសម្ដែងដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនមែនថាមិនធ្លាប់ស្ដាប់ទេបដិជាប្រគុណព្រះថេរៈគ្រប់ព្រះអង្គក៏តែងតែសម្ដែងទាំងញាតិញោមពុទ្ធបរិស័ទខ្លួនឯងក៏អាចថាធ្លាប់បានអានធ្លាប់បានស្ដាប់ជាញឹកញាប់រហូតដល់អ្នកខ្លះអាចចេះនិយាយធម៌ប្រាប់អ្នកដទៃទៀតផងប៉ុន្តែការបានយល់ដឹងនៅធម៌វាជាចំណែកមួយប៉ុន្តែការអនុវត្តការយកធម៌មកដាក់ក្នុងជីវិតឲ្យទៅជា effective practice ជាការប្រតិបត្តិដែលមានប្រសិទ្ធភាពវាអាស្រ័យទៅលើយើងម្នាក់ម្នាក់យល់ច្បាស់ឬក៏មិនច្បាស់ម្ល៉េះហើយ
ទោះបីជាព្រះសម្មាសម្ពុទ្ធមិនមានត្រឹមតែមួយអង្គទេច្រើនអង្គប៉ុណ្ណាក៏ដោយក៏នៅតែមិនអស់សត្វលោកដែលត្រូវរងចាំពពុទ្ធសម័យក្រោយទៀតព្រោះតែមានឧបនិស្ស័យផ្សេងៗគ្នាប៉ុន្តែញាតិញោមទាំងឡាយដែលបានឮពាក្យថាបើអីលើមិនទាន់មានឧបនិស្ស័យអាចទទួលយកធម៌នឹងបានទេក៏នៅទៀតសិនចឹងទៅចាំពពុទ្ធសម័យក្រោយទៀតឮពាក្យនឹងមកអ្នកខ្លះគិតត្រូវអ្នកខ្លះគិតមិនត្រូវចឹងហើយបានចេះតែឮថាធ្វើម៉េចទេខ្ញុំពុទ្ធជនបដោយមែនទេមែនទេធ្វើម៉េចបើខ្ញុំពុទ្ធជនណាបដោយនឹងមកពីអីមិនតន់ច្បាស់តែបើច្បាស់វិញមិនខុសពីញាតិញោមទៅពេទ្យទេញាតិញោមទៅពេទ្យគេឲ្យចាប់លេខមែនទេលោតពេទ្យមិនងាយព្យាបាលញាតិញោមថាធ្វើម៉េចទេចាំស្អែកទៅចោះធ្វើម៉េចទេចាំអាទិត្យក្រោយទៅចោះណែពេទ្យដែលចង់ឲ្យពេទ្យព្យាបាលមែនទេពេទ្យពយាពេលយើងអត់សប្បាយចិត្តទេណាមែនទេមែនទេមែនមកពីអីមកពីពេលហ្នឹងយើងដឹងថាខ្លួនយើងឈឺមែនណាដឹងថាសុខភាពរបស់យើងសំខាន់មែនណាដឹងថាខ្លួនឯងត្រូវការព្យាបាលមែនចុះចំណែករោគផ្លូវចិត្តជារោគកិលេសនេះចេះតែថាកុំតន់អាលអីចាំតិចទៀតសិននោះមែនទេអានឹងមកពីអីមកពីមិនច្បាស់ទេបើច្បាស់មិនចាំឯងមែនទេញាតិញោមបើច្បាស់មិនចាំឯងបើសិនជាទៅដល់ហើយលេងដូចថាគ្រូពេទ្យយកយើងទៅឲ្យអង្គុយមុខគេទៀតណាសប្បាយចិត្តទេសប្បាយចិត្តទេសប្បាយចិត្តទេបើទៅដល់ពេទ្យដែលត្រូវព្យាបាលនឹងគាត់មកព្យាបាលមុនណាសប្បាយចិត្តអូសំនាងអញដល់ហើយមែនទេតែបើរោគកិលេសវិញណាມັນងាយញាតិញោមដាក់ដេម៉ង់ទៅព្យាបាលទេទោះបីជាមានលោកគ្រូបង្រៀនវិបស្សនាឬក៏បង្រៀនអប់រំចិត្តឬក៏បង្រៀនអប់រំចិត្តដោយការសិក្សាពុទ្ធបរិយ័តអីក៏ដោយមិនសូវដាក់ដេម៉ង់មុនទេមែនទេមែនទេប៉ិនស្ដាប់ការប្រាថ្នារបស់ញាតិញោមអាត្មាលឺសូត្របើថាបានជួបពពុទ្ធដូចសុំឲ្យបានស្ដាប់ធម៌មុនគេប្រាថ្នាថាកន្លែងមើលមិនឃើញញាតិញោមទាំងអស់គ្នាសូមចង់បានសេចក្តីសុខហ្នឹងមែនទេបើអាត្មាឲ្យពួរថាទៅវិញទៅឲ្យដេកលេងលក់គ្រប់គ្នាយោទេបើថ្មឲ្យពួរថាទៅវិញនឹងឲ្យប៉លិសផាកគ្រប់គ្នាយោទេយោទេអត់ទេ
ទោះបីយោក៏មិនមែនលើមាត់អាត្មាមែនទេបើសិនជាមាត់អាត្មាដាក់ទំនេរញាតិញោមត្រូវវិញអាត្មាដាក់ទំនេរស្រុកខ្មែរឲ្យអស់ចោលឲ្យអស់ចោលឲ្យអស់ជនពុករលួយឲ្យអស់មនុស្សអាក្រក់ឲ្យមនុស្សអាក្រក់រស់លែងស្រួលអាត្មានឹងដាក់ទំនេរអញ្ចឹងឥឡូវប៉ុន្មានអាត្មានឹងអាចដាក់ទំនេរអញ្ចឹងបានទេហើយបើគ្រាន់តែគេដាក់ទំនេរឲ្យខឹងឆោតទេឆោតអត់ឆោតអត់ឆោតហ្នឹងហើយសេចក្តីទុកប្រចាំខ្លួនប្រចាំជីវិតរបស់យើងនឹងថាវាមានរៀងរៀងខ្លួនមិនមុខអញ្ញឹមអញ្ញឹមនឹងអត់មានបញ្ហាទេគ្រប់គ្នានោះញាតិញោមណាស់ដែលថាសុខណាស់លើកដៃមើលមួយថ្ងៃមួយថ្ងៃហ្នឹងថាទៅសោះសុខណាស់ហ្មងមានទេមានទេហ្នឹងហើយកុំថាឡើយយើងទៅសួរត្រាំយើងទៅសួរត្រាំស្គាល់ត្រាំហ៎ត្រាំពងបាក់ចិត្តពួកគាត់សន្យាធ្វើឲ្យអា Great Wall ហ៎អានោះធ្វើអត់កើតទេហ្នឹងហើយមិនបាច់មើលមនុស្សសាមញ្ញទៅមើលកពូលកពូលមនុស្សបើមានសុខពិតកោតអត់ទេហ្នឹងហើយហើយបើនរណាមួយចេះដាក់ទនីយទៅវាស័ក្តិសិទ្ធិហ្នឹងគេដាក់ទនីយឲ្យគឹមចុងអ៊ុនងាប់យូរណាស់ហើយមែនឲ្យផ្អើលរឿងអាវុធអីអាវុធបរមាណូមីស៊ីលហ្នឹងញាតិញោមឈប់ឆោតនៅហាល់ថ្ងៃឈប់ឆោតនៅបាច់តែស្អីទេតែគេសរសើរថឹងអាយុប៉ុន្មានណាអាយុ50ចំខ្ញុំសាមានតែអាយុ40អញ្ញឹមមែនទេគេសរសើរថាក្មេងជាងវ័យអីនោះណាហ្នឹងហើយបើសិនអាយុទៅ30ដល់គេថាងាប់ខ្ញុំស្មានអាយុ50អន់ចិត្តមិនស្ទើរនឹងអាចិត្តយើងនឹងវាអន់ស្រាប់ហើយហើយនៅរឿងខ្លះវាអន់រឿងដែលមិនគួរអន់ណែអាត្មាកំពុងនិយាយនឹងចង់ទាញនៅក្នុងធម៌ណាថាយើងម្នាក់ម្នាក់មានទុករៀងខ្លួនហើយបើយើងដឹងពីហេតុផលនៃជីវិតច្បាស់លាស់យើងលំបាករឿងដែលគួរលំបាករឿងខ្លះមិនគួរលំបាកកុំឲ្យវាលំបាកឧទាហរណ៍ថាអត់លុយចាយលំបាកអានោះលំបាកមែនណាមែនទេហ្នឹងអាលុយមិនសំខាន់ទេសំខាន់អត់លុយហ្នឹងអាអញ្ចឹងយើងមានផ្ទះមានសបែងត្រូវការលុយបង់ bill មិនអញ្ចឹងបើអត់លុយបាក់មែនអានឹងលំបាកមែនថាវាលំបាកមែនអញ្ចឹងហើយយើងទៅរកកន្លែងដោះស្រាយត្រូវទៅធ្វើការត្រូវទៅធ្វើអីហ្នឹងរកចំណុចដោះស្រាយវាឲ្យឃើញអញ្ចឹងអឈឺឈឺជាគង់ឈឺជាកេះពិបាកមែនអាហ្នឹងពិបាកមែនអ្នកណាឈឺក៏ពិបាកដែរលោកគ្រូធေါ်ឈឺក៏ពិបាកដែរ
លោកគ្រូវិបស្សនាឈឺក៏ពិបាកដែរអាហ្នឹងវាឈឺមែនពពុទ្ធឈឺក៏ពិបាកដែរសរិបុត្រឈឺក៏ពិបាកដែរជាទុក្ខវេទនានេះគឺជាទុក្ខដែលជាអត់រួច No one can avoid it គ្មាននរណាម្នាក់ដែលអាចជៀសវាបានទេចុះបើឈឺឈឺទាំងអស់គ្នាបើចាស់ចាស់ទាំងអស់គ្នាអញ្ចឹងធោជួយអីធោជួយកន្លែងដែលថាមិនគួរការទុកសោះយើងស្រាប់តែការទុកដែរនោះធោជួយអាតឹងអាថ្មចង់រស់កន្លែងណាដែលធោជួយយើងនោះធោជួយដោះស្រាយយើងត្រង់កន្លែងណាដែលមិនគួរការទុកសោះយើងទៅការទុកដែរនោះអ្នកយោធោមកបដិបត្តិអាចដោះស្រាយអាតឹងយល់ទេហ្នឹងហើយប៉ុន្តែធัวมันអាចបំបត្តិបានឡើយឧទាហរណ៍ថាឈឺធัวអាចបំបត្តិបានទេចឹងហើយបានជាឈឺជាសាធារណៈទុកអរិយបុគ្គលចាស់ទេចាស់ទេអរិយបុគ្គលឈឺឯងពពុតឈឺឯងហើយបើទៅប្របន់ពពុតសំបត្តិឈឺមិនអីអ្ហ៎មានរូបមានរោគមែនទេបរិជនមិតាំងរូបੰរូបនេះត្រុតត្រោមក្រំគ្រាហើយត្រោមនៅយើងបដាបដានៅត្រោមនៅត្រោមបដាបដានៅហ្នឹងហើយរោគៈនិតធំជាទីប្រជុំចុះនៃរោគរោគដែលវាឈឺចាក់ដោតនឹងវាមិនអាចទៅឈឺដុំថ្មកើតទេវាឈឺនឹងរូបមនុស្សនេះឯងរោគៈនិតធាងប្រភាំងកណ្ណងជារបស់ពុកផុយទេប៉ះតន្តិចចេញទឹកល្ងីមកឡើយស្បែកយើងនេះប៉ុន្តែទុក្ខវេទនានឹងមានដូចគ្នាមានដូចគ្នាបើគេកាត់ដៃពុធុជនហើយនឹងគេកាត់ដៃអរិយបុគ្គលភាពឈឺចាប់ប្រហែលគ្នាឬក៏ខុសគ្នាដូចគ្នាតាដូចគ្នាមិនគេមកកាត់ដៃយើងពុធុជនដាច់បាត់ដល់ទៅកាត់ដៃអរិយបុគ្គលស្រាប់ដោះចេញមកវិញមិនមែនទេមិនមែនទេអញ្ចឹងបានព្រះរហន្តខ្លះពេលលោកឈឺចាប់ខ្លាំងមែនទែនសម្រាប់ព្រះរហន្តនេះលោកសគួតបដាយបើគ្រាន់តែសម្រាប់ព្រះរហន្តជាមិនបាច់សគួតធ្វើអីមែនទេដូចមានរឿងខ្លះនោះដែលប្អូនបង្កើតរបស់លោកហ្នឹងហ่ะបច្ចេះឲ្យចោលទៅសម្លាប់បងនោះឯលោកថាបើមិនទុកចិត្តទេឲ្យវាយខ្មងលោកឲ្យបាក់ស្មងលោកបំបាក់ទៅបើខ្លាចលោករត់ហ្នឹងហើយលោកពិចារណាធัวទាំងឈឺចាប់ហ្នឹងទៅពេលសម្រេចគុណធម៌ទៅក៏លោកបរិណិព្វានទៅដូច្នេះឈឺចាប់នឹងនៅដដែលបើសម្រេចហើយវាឈប់ឈឺលោកមិនសគួតទេដូច្នេះឈឺទ្រាំអត់បានបានលោកសគួតអញ្ចឹងឯនឹងចង់និយាយថាទុកព្រោះការឈឺថ្កាត់ជំងឺតម្កាត់នេះអរិយបុគ្គលក៏ឈឺដែរដល់ពេលញាតិញោមយល់ថាអរិយបុគ្គលក៏ឈឺដែរញាតិញោមបន់យោជាពីអរិយបុគ្គលឡើងបានហើយហើយក៏ឡើងបន់យោសុខភាពពីអរិយបុគ្គលដែរព្រោះអរិយបុគ្គលឈឺដែរញាតិញោមមើលតែព្រះសម្មាសម្ពុទ្ធមើលគំនូរគេគូក្នុងពហិមពេលចិត្តបរិណិព្វានឃើញព្រះអង្គធ្លាក់ឈាមឯង
វាយ៉ាត់បាត់បន់ដោយឈាមមកមិនមែន20ទេចង់និយាយថារូបជាសម្បុកនៃរូបនេះគឺរូបគ្រប់គ្នាគ្រប់គ្នាស្មើគ្នាហ្នឹងហើយញាតិញោមថ្វាយបង្គំអាត្មាហ្នឹងមានចង់បានឲ្យជាទេប្រយ័ត្នដោយឈឺអាត្មាឈឺច្រើនណាចុះដែលយើងមានធួនៅក្នុងចិត្តហើយធួនឹងអាចជួយដោះស្រាយយើងនឹងរបៀបម៉េចធួនឹងជួយប្រឆាំងជាមួយនឹងសេចក្តីប្រកាន់ជាប់ស្អិតនៅក្នុងចិត្តរបស់យើងចឹងហើយបានជាគីសួរព្រះសម្មាសម្ពុទ្ធថាបើពិតព្រះអង្គដ៏ចម្រើនតើព្រះខ័យណាស្របមានទុកដែរមើលញាតិញោមមកសួរមើលព្រះរហន្តព្រះខ័យណាស្របជាអរិយបុគ្គលមានទុកដែរមើលប្រមាណអ្នកថាព្រះរហន្តមានទុកលើកដៃមកកាលពុទ្ធហួរនៅពុទ្ធគង់នៅព្រះអង្គមានទុកអត់មានអត់មកបិស្ដាប់អាត្មាមិញទេឆ្លើយនឹងឆ្លើយនឹងឆ្លើយទាំងបថុយហ្មងអីឯងថាពុទ្ធមានទុកដែរព្រះសម្មាសម្ពុទ្ធជាប្រខីណាស្របជាព្រះរហន្តជាព្រះសម្មាសម្ពុទ្ធគេសួរអញ្ចឹងគេសួរសំដៅទាំងអស់ថាប្រខីណាស្របនឹងមានទុកអត់គេសួរព្រះអង្គផ្ទាល់ហ្មងណាហើព្រះអរហន្តដែលយើងថ្វាយបង្គំរាល់ថ្ងៃនោះណាប៉ិនមិននិយាយក្រោយពីលោកបរិណិព្វានទេពេលដែលលោកមានប្រជញ្ញមានន័យថាពេលដែលលោកមានប្រជញ្ញរស់នៅមិនតាន់បរិណិព្វានតើមានទុកទេមានទេឆ្លើយនឹងឆ្លើយឆ្លើយម៉េចហ្នឹងព្រះអង្គឆ្លើយឆ្លើយថាមានតាមចំណែកដែលគួរមានណាទុកខ្លះបុថុជនមានតែលោកអត់មានហ្នឹងបានថាមានតែចំណុចដែលគួរមានចំណុចដែលមិនគួរមានលោកអត់មានទេអញ្ចឹងអាត្មាចង់ទាញថាធួជួយតាណាហ្នឹងញោមស្ដាប់យល់តានឹងទៅបានព្រះអង្គប្រៀបធៀបអញ្ចេះអាត្មានិយាយញឹកបញ្ញត្តិញោមយកទៅគិតចារណាទៀតថាឧទាហរណ៍ថាព្រួញបាញ់ត្រូវជើងយើងត្រូវជើងពុទ្ធជនហើយនឹងត្រូវជើងអរិយបុគ្គលជាព្រះអរហន្តជាប្រខ័យណាស្របត្រូវមកបុចដូចគ្នាលិចដូចគ្នាប៉ុន្តែព្រួញនឹងខុសគ្នាអញ្ចេះព្រះអង្គថាព្រួញត្រូវព្រះអរហន្តគឺព្រួញអត់ពឹសដោយឡែកព្រួញដែលត្រូវពុទ្ធជនប្រៀបដូចជាព្រួញមានពឹសចឹងណាធ្ងន់ជាងណាធ្ងន់ជាងពុទ្ធជនធ្ងន់ជាងឧបមាថាម៉េចព្រួញដែលអត់ពឹសត្រូវតណាវាឈឺតនឹងមិនអត់ឈឺទេឈឺតែបើព្រួញមានពឹសមិនឈឺត្រង់នៅតំណឹងឯងវាជ្រាបចូលតាមសរសៃឈាមមកដល់បេះដូងចូលខួរក្បាលឈឺសពសារពាង្គកាយព្រោះជាតិពុលវាជ្រួតជ្រាបយល់ទេជាតិពុលវាជ្រួតជ្រាបទៅដល់បេះដូងទៅដល់ខួរ
ក្បាលសពសារពាង្គកាយអញ្ចឹងអាមុខលបួសក៏ឈឺអាចិត្តពលក៏វិជ្រាបទៀតទោះបីជាឧទាហរណ៍ថាមុខលបួសហ្នឹងកន្លែងហ្នឹងវាមិនធំប្រមាណប៉ុន្តែបើឆ្នាំពឹសហ្នឹងវាជ្រាបទៅដល់បេះដូងហើយធ្ងន់ណាស់ធ្ងន់ណាស់អញ្ចឹងព្រួញពីហ្នឹងមួយណាព្រួញធ្ងន់ជាងព្រួញដែលមុតពោធិជនឥឡូវឧទាហរណ៍កាត់ម្រាមដៃដូចគ្នាហ្នឹងមកប្រៀបមកចិត្តវិញណាកាត់ម្រាមដៃព្រះខៃណាស្របមួយប៉ាត់ហើយនឹងកាត់ម្រាមដៃរបស់ពោធិជនមួយទំហឹងពូថៅដែលកាប់ហ្នឹងឈឺដូចគ្នាអត់មានខុសគ្នាទេប៉ុន្តែព្រះរីបុគ្គលឬក៏ព្រះអរហន្តនោះលោកឈឺតនឹងមែនលោកព្យាបាលតនឹងព្យាបាលជាហើយក៏លោកហើយទៅអត់ឈឺចិត្តទេដោយឡែកពធជនយើងដែលដូចឆ្នាំមកជ្រាបនឹងដូចអីនៅពេលដែលព្យាបាលលបួននឹងជាហើយមុខលបួននឹងជាឈប់ឈឺហើយប៉ុន្តែវានៅឈឺចិត្តទៀតដៃអញធ្លាប់តែស្អាតអីលូវលែងស្អាតដើរតណែលាក់លាក់មិនហ៊ានឲ្យគេឃើញអានឹងដូចពេលពឹសវាជ្រាបហើយមែនទេយល់ទេញញុំយល់ទេយល់ទេយល់ថាម៉េចហ្នឹងហើយចេះតែស្ដាយក្រោយកាលមុនដៃស្អាតប៉ុន្តែពិតដៃនឹងឈប់ឈឺហើយណាឈប់ឈឺហើយណាអរិយបុគ្គលនៅពេលដែលដៃនឹងឈប់ឈឺក៏លោកអត់ខ្វល់ជាមួយវាទៀតទេហ្នឹងហើយការងារដែលលោកគួរខ្វល់ខ្វល់ត្រឹមតែព្យាបាលឲ្យជាប៉ុន្តែយើងនេះខ្វល់មិនដឹងធ្វើម៉េចទេយកស្អីមកតមកបន្លំមកអីទៅដើម្បីឲ្យអីទៀតចឹងទៅអញ្ចឹងទុកដែលគួរតែទុកដោយសភាវៈណាទុកដោយសភាវៈកាលណាបើពូថៅកំបិតមកប៉ះមេរោគមកប៉ះកាយវិញ្ញាណដែលជាទុក្ខសហកតកាយវិញ្ញាណវាបៀតបៀនហើយវាបៀតបៀនហើយញញុំសិក្សាមើលស្ដាប់ចាណាមិនធ្លាប់រៀនអភិធម្មក៏ដោយប៉ុន្តែធាតពិតនៃធម៌នឹងគឺអញ្ចឹងនៅពេលដែលញាតញោមឃើញសភាវៈធម៌ធម្មតាអញ្ចឹងហើយណានោះទៅញាតញោមវិលមករកធម៌បដិបត្តិសម្រាប់ជីវិតវិញឈប់ពឹងផ្អែកសេចក្តីសុខនៅលើរបស់ខាងក្រៅបើកាលណាញាតញោមនៅតែផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅខ្លួនឯងនៅតែរត់ទីពឹងអត់ឃើញអញ្ចឹងឃើញទេចឹងបានជាព្រះសូត្រមួយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយជោអ្នកទាំងឡាយកុំយករបស់ណាដែលមានជាតិជាធម្មតាឡើយជាទីពឹងកាលណាយកមកទីពឹងទីរលឹកកុំទៅយករបស់ណាដែលនៅក្នុងអំណាចជាតិគឺការកើតមានកំណើតនឹងចំណុចទី2ព្រះអង្គថាកុំយករបស់ណាដែលមានជរាជាធម្មតានឹងយកមកជាទីពឹងទីរលឹកព្រោះជារៀននឹងវាជាទុកបាត់ហើយកុំយករបស់ណាដែលមានព្យាធិគឺជំងឺតម្កាត់មកជាទីពឹងទីរលឹកឡើយព្រោះវាពឹងអត់បានកុំយករបស់ណាដែលស្ថិតនៅក្នុងអំណាចនៃមរណៈដូចតែយើងដែរមកជាទីពឹងទីរលឹកព្រោះរបស់នោះជួយទៅខ្លួនឯងអត់បានផងរបស់ណាដែលនៅក្នុងអំណាចត្រៃលក្ខធ្វនៅក្នុងអនិច្ចំទុក្ខំអនត្ត
តារបស់នោះមិនអាចមកជួយអីយើងឲ្យរួចពីសេចក្តីទុក្ខបានទេហ្នឹងហើយដូច្នេះញាតិញោមផ្ទៀងតាត់ឲ្យឃើញសិនថាទុក្ខដែលគួរទុក្ខហើយនឹងទុក្ខដែលមិនគួរទុក្ខនឹងស្អីញាតិញោមឃើញតម្លៃធម៌បើប្រៀបធៀបបែងចែកកន្លែងហ្នឹងមិនច្បាស់ទេយើងពិតជាច្រឡំទៅរកសេចក្តីសុខអំពីរបស់ដែលមានទុក្ខដែរយល់ទេញាតិញោមច្រើនណាស់សពថ្ងៃតែងតែចង់បានសេចក្តីសុខអំពីរបស់ដែលមានទុក្ខដែរអាត្មាមានទុក្ខទេយកផ្កាចាំទទួលអាត្មាមិញនឹងចង់បានអីតិចលោចង់បានមុខដូចផ្កាចុះអេមិនជាស្អីទេសេចក្តីជ្រះថ្លាប៉ុន្តែសំខាន់ថាតើចង់បានអីឬក៏ថាអូប៉ុណ្េះទៅបានជាអីចឹងហ៎អូបាននេះបានហ៎សម័យពពុទ្ធក៏គេបូជាផ្កាដែរក៏ប៉ុន្តែគ្រាន់តែជាសេចក្តីជ្រះថ្លាបូជាគុណធម៌របស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះទេតើចង់បានអីអានឹងចង់បានពីរបស់មានទុកទៀតហ៎នឹងគ្រាន់ប្រាប់ទេណាអាត្មាប្រាប់ឲ្យហើយថាអាត្មានេះអត់អាចឲ្យអីពីញាតិញោមក្រៅពីការពន្យល់ហ្នឹងឯងបើសិនជាក្រណញាតិញោមយកផ្កាមកប្រគេនអាត្មាឲ្យបានដល់មកមិនបាច់ខំនិយាយឡើងស្អកកអញ្ចឹងឯងនិយាយមែនណានិយាយត្រង់ហ្នឹងប៉ុន្តែត្រង់តាំងពីដើមព្រះសម្មាសម្ពុទ្ធក៏អញ្ចឹងដែរមានឫទ្ធិមានបារមីព្រះអង្គអាចចូលឈានធ្វើនេះធ្វើនោះបានទីបំផុតព្រះអង្គអត់យកអានឹងមកប្រោសកើតផងក្រៅតែពីការពន្យល់ពន្យល់ឲ្យយល់នៅពេលដែលយល់ញាតិញោមក្លាហានញាតិញោមសញ្ញាមើលពេលញាតិញោមមានសទ្ធាពិតប្រកបញាតិញោមយល់ច្បាស់ញាតិញោមក្លាហានណាតែមិនតាន់ក្លាហានមានន័យថាមិនតាន់ច្បាស់ញាតិញោមអានក្នុងបីដកមើលនៅពេលដែលព្រះអង្គសម្ដែងធម៌ហើយព្រះអង្គលោកតែងតែមានពាក្យបញ្ជាក់ថាព្រះអង្គញ៉ាំងបរោះនោះឲ្យអាចហ៊ានឲ្យក្លាហានឲ្យកាន់យកមានន័យថាឲ្យច្បាស់ច្បាស់លាស់មានសភាពក្លាហានក្នុងការសម្រេចចិត្តធ្វើអ្វីមួយយ៉ាងហើយបើថានៅមុខមហយមហយអញ្ចឹងទេមានន័យថាមិនច្បាស់ទេមែនទេញាតិញោមអ្ហាពធថ្ងៃហ្នឹងចង់និយាយតែឲ្យញាតិញោមយល់ថាដែលសូមបីព្រះអរិយបុគ្គលជៀសមិនបានជាតែទុកយើងក៏មិនយេអានឹងការពិជាតិមកមានណាបានសម្រាប់ធัวឡើយទេរាប់ចាប់តាំងពីជរាទុកជរាទុកនេះមានដូចគ្នាជរាទុកមានដូចគ្នាព្យាធិទុកមានដូចគ្នាមរណៈទុកមានដូចគ្នាអ្នកអបីនឹងចាស់ឈឺស្លាប់ជាទុកដូចគ្នាដូចគ្នានឹងគឺដូចត្រង់តែជិះអត់បានដូចគ្នាប៉ុន្តែភ័យដែលកើតអំពីចាស់ឈឺស្លាប់នោះពធជនមានតែអរិយបុគ្គលអត់មានអានឹងមួយទៀតយល់ទេសភាពចាស់ទ្រុតទ្រោមដើរពិបាកទៅត្រឹមទៅត្រោមអាលំបាកហ្នឹងចង់និយាយដល់ភាពលំបាកហ្នឹង
ព្រះអរហន្តក៏មានដែរតែមកពិបាកខ្វល់ចិត្តមុខអញ្ចាណាហ្នឹងព្រះអរហន្តអត់មានទេខ្វល់តែយើងទេទៅណាមកណាឆ្លោះកញ្ចក់រហូតហ្នឹងមែនអត់ខ្វល់តែយើងទេហ្នឹងហើយអាហ្នឹងជាទុកមួយទៀតជាទុកថ្នាំជ្រាបកន្លែងហ្នឹងថាឧទាហរណ៍ថាថ្នាំជ្រាបហើយកន្លែងហ្នឹងកន្លែងចាស់ញញីញញ័រពិបាកដើរអង្គុយមិនស្រួលអីដើរទៅវាអត់កម្លាំងអីហ្នឹងពុទ្ធជនយើងយ៉ាងណាព្រះរហន្តក៏ដូចគ្នាប៉ុន្តែដែលខ្វល់ចិត្តហួយអញចាស់ដល់ហើយអញនឹងមុខវាលែងស្អាតហើយអាខ្វល់របៀបហ្នឹងអត់មានទេព្រះរហន្តអត់មានទេព្រះរហន្តលោកឃើញថារបស់ត្រូវចាស់ឥឡូវចាស់ហើយអូខេឃើញទេដូចយើងប្រើរបស់ខាងក្រៅអញ្ចឹងទិញយូរហើយឥឡូវវាចាស់ហើយសាមញ្ញធម្មតាទោះខ្វល់ក៏វាចាស់មិនខ្វល់ក៏វាចាស់សាមញ្ញធម្មតារាល់តែឈឺអញ្ចឹងឈឺក៏លោកឈឺធម្មតាប៉ុន្តែបើអាការទុកផ្លូវចិត្តទេអញោឈឺអីឈឺមិនដូចគេអ្នកអាតូចបែបហ្នឹងអត់មានទេឯញាតញោមមិញមានគេសួរអាត្មាទៀតមាននារីម្នាក់គេសួរសួរថាឥឡូវប៉ុន្តែប្រហែលកំពុងស្ដាប់ដែរក៏មិនដឹងគេថាតើពីជាតិមុននឹងគេធ្វើកម្មអ្វីបានជាជាតិនេះទៅណានៅក្នុងនោះអាត្មាអានបានជាជាតិនេះចេះតែអភ័ព្វគូចេះតែអភ័ព្វគូប៉ះអូអត់ដោតហ្នឹងដោតឲ្យចុចផងអត់បានចុចកលឹះវិញតាមមកបើនិយាយពីអភ័ព្វគូអាត្មាអភ័ព្វជាងផងឯងមកសួរអាត្មាចង់បានស្អីវាអាត្មាចង់មែនទេញាតិញោមណ៎ចាំមកកន្លែងអត់ដូចគ្នាណ៎អញ្ចឹងអីអាហ្នឹងស្មាមិនតន់ត្អូញស្មាត្អូញប្រាប់វាហៅស្មាវិញអត់បានណ៎ណ៎ថាសូមបីតើគេទៅដឹងហើយខ្លួនឯងហ្នឹងក៏លេងត្រូវទៅផ្ដាច់ពាក្យវិញអីអីតើជាតិក្រោយខ្ញុំធ្វើបុណ្យប្រាថ្នាយ៉ាងម៉េចកុំអោយអាភពគូដូចជាតិនេះទៀតអារឿងគូនឹងចាំបាច់ជាតិមុខជាតិក្រោយស្អីស្រេចលើយើងតើមែនទេញាតិញោមពោះត្រូវយោទៅចាំបាច់ធ្វើបុណ្យផ្សងអារឿងយើងអ្នកសម្រេចចិត្តតើនឹងថ្មចង់និយាយថារឿងវិជ្ជមានរឿងដែលយើងអាចពិសោធន៍បានយើងអត់ព្រមតម្រង់វាទេឲ្យតែចាប់បាច់ដើម្បីឲ្យមានចាប់ភ្នោកនឹកជាតិក្រោយភ្លាមហើយចុះជាតិក្រោយនឹងដឹងហ៎ដឹងដែរជាតិក្រោយដឹងដែរបែកគ្នាតែ20 30ឆ្នាំភ្លេចគ្នាអស់នេះហើយយើងរំជាតិក្រោយដឹងមុខហ្មងអញ្ចឹងបានថ្មជាថាកុំទៅឆោតពេកបើស្រឡាញ់គ្នាជាតិនឹងយកគ្នាទៅចាំបាច់ដេកផ្សងជាតិក្រោយបលយោអញ្ចឹងជុំសួរអាត្មាដែរហ្នឹងហើយធัวទាំងឡាយសម្រេចនៅលើចិត្ត
មនោពពាំងកមេធម្មាមិនចឹងណាមនោសេដ្ឋាមនោមយាបើចិត្តគិតថាម៉េចវិញចឹងហ្នឹងចឹងបានអាត្មាស្ដាប់ធួអង់គ្លេសគេលើកពាក្យល្អដែរគេដាក់ថា your thought become your speech your speech become your action become your character become your destination ហ្នឹងដំបូងវាមកពីគំនិតគិតតែបានចេញជាពាក្យសម្ដីពាក្យសម្ដីបានចេញជាសកម្មភាពណាសកម្មភាពចេញជាទម្លាប់ទម្លាប់ទៅជាអធិស្ស្រ័យចរិតឧបនិស្ស័យរបស់យើងអញ្ចឹងអ្វីៗវាផ្ដើមពីការគិតអញ្ចឹងបើថាចង់បានប្តីមិនបាច់ដាប់ដេកចាំចិត្តក្រោយទេមិនបាច់ទេមិនបាច់ទេអីក៏ឆ្ងល់ម៉េចហ្នឹងហ្នឹងអញ្ចឹងអូហើយខ្លះចង់បានប្តីទៅបន់ព្រះអង្គបងប្អូនប្រយ័ត្នកាន់តលែងបានជួបពូព្រះអង្គមានណែនាំឲ្យគេបានប្តីបានប្រពន្ធទេមែនទេមែនទេនោះហើយដូចរឿងនួនរឿងអីនោះការព្រះអង្គយកទៅបួសបាត់មិនឃើញទេឡៃទៅបន់ព្រះអង្គថាអើបែកគ្នាស្រឡះទៅកុំអំបែបបែកពេកហ្នឹងចឹងរឿងកិលេសញុកទៅប្តឹងព្រះអង្គដែរហ្នឹងចឹងបនផ្កាបនថ្មដឹងតែផ្កាញាតញោមយល់ហើយមែនទេហើយណាមចាស់បនតើណែបានណាហ្នឹងអាថ្មចង់និយាយធួឲ្យញាតញោមបានយកទៅគិតខ្លះសម្រាប់ជីវិតរបស់យើងថារឿងទាំងឡាយរឿងដែលវាគិតអត់បានឧទាហរណ៍ថាដើរទៅស្រាប់តែឃើញគម្រងសាកសពអាហ្នឹងគិតអត់បានទេវាឃើញហើយអត់តេស្រាប់តែធុំក្លិនស្អុយធ្វើឲ្យលោកយើងលំបាកអាហ្នឹងគេចអត់បានទេភ្លាមណារឿងផ្ទាល់ពិសាអីទៅច្រឡំខំប្រទេសច្រាច់ហិលពេញមាត់ក្តៅពេញមាត់អាហ្នឹងរឿងគេចអត់បានទេអាហ្នឹងវាហិលមែនវាក្តៅមែនហើយដើរទៅវាជំពប់ជើងទៅវាឈឺទៅគេចក្បាលនឹងផ្ទះទៅវាឈឺនឹងជារឿងដែលគេចអត់បានប៉ុន្តែអារឿងផ្លូវចិត្តនេះជារឿងដែលអាចដោះស្រាយបានកាលណាយើងមានយោនិសោមនសិការៈជារឿងដែលគួរដោះស្រាយបានព្រោះរឿងទាំងឡាយវាជាសាមញ្ញរបស់វាទេតែដែលយើងទុកថារឿងនឹងមិនសាមញ្ញដេកពិបាកចិត្តរហូតដល់អ្នកខ្លះទ្រាំមិនបានចងកសម្រាប់ខ្លួនដោយសារអីវាមិនមែនរឿងដែលជារឿងមែនទេនេះរឿងចងចិត្តខ្លួនឯងទេអាហ្នឹងចងឲ្យកាន់តែធំទៅរហូតដល់ទ្រាំលែងបានហ្នឹងចឹងដូចមកធ្លាប់លើករឿងមួយចឹងដឹងថាស្អីដែលមនុស្សយើងគិតថាវាល្អមែនទេនេះរឿងបរោះអ្នករត់អដែងអតិសេះហ៎ដែលស្ដាប់ឯងគាត់អានឹងរឿងមែនទេណាសម័យរដ្ឋកម្ពុជាកាលហ្នឹងសម័យគេនៅចាប់ទាហានណោះគាត់រស់ស៊ីរត់អទេសេះនៅពេលមួយគាត់ប្រឡែងសេះហ្នឹងឲ្យទៅស៊ីស្មៅស្រាប់តែវាចូលទៅព្រៃបាត់ទៅគាត់យំហ្មងព្រោះគាត់អត់មានស្អីកាលហ្នឹងមិនទាន់មានម៉ូតូមកអីគាត់ថាមុខរបរគាត់មានតែប៉ុណ្្នឹងឥឡូវបាត់សេះ
2 3 ថ្ងៃសេះនឹងវាមកវិញនាំប្តីមួយមកបានសេះសមួយស្អាតមកពីព្រៃគាត់សរសើរសេះហ្មងគាត់ថាសេះអញចេះណាឃើញណាចេះតរប្តីខ្លួនឯងមកឲ្យអញបានមួយទៀតឃើញណាអញ្ចឹងពេលដែលបាត់ហ្នឹងគាត់គិតថាវាអាក្រក់សម្រាប់គាត់ដល់ពេលហ្នឹងគាត់ថាកុំតែសេះទៅព្រៃកុំឲ្យអត់បានវាមកមួយទៀតទេអត់បានសេះសនឹងមកមួយទៀតទេអញ្ចឹងគាត់អស់បានសេះមួយទៀតដោយមិនបាច់អស់មួយរៀលឃើញទេហើយគាត់ជូនកូនគាត់លពឹសជីសេះហ្នឹងហាត់ហាត់ហាត់ជីជីអាសេះវាមិនតាន់ធ្នឹកអីវាលោតកញ្ឆេងធ្លាក់បាក់ជើងគាត់ខឹងអាសេះចង្រៃហ្នឹងទៀតបលយកកុំតែអាសេះចង្រៃហ្នឹងមកកុំឲ្យកូនអញបាក់ជើងហ្នឹងខឹងទៀតហើយគាត់ជូនពេលហ្នឹងដល់ពេលសម័យគេចាប់ទៅហៀនគេវាលែងតែនិស្សិតឬក៏អ្នកពិការអីគេអត់ចាប់ទៅទៅហៀនទេសម័យហ្នឹងណាបានគាត់ថាងកុំបើបានកូនអញបាក់ជើងកុំអីទៅទៅហៀនងាប់បាត់ទៀតអានោះស្អីដែលថាអាក្រក់ពិតប្រាកដគឺការចងរបស់ចិត្តរបស់យើងរឿងទាំងឡាយហ្នឹងគឺនៅក្នុងការចងក្នុងចិត្តរបស់យើងរាល់ថ្ងៃយើងស្អប់នៅនេះស្អប់នៅនោះចេះចេះស្អប់គេទេពិនិត្យមើលមុខគាត់ឲ្យច្បាស់ទៅគ្មានគួរឲ្យស្អប់ទេមកពីចិត្តយើងទេមែនណាមកពីចិត្តយើងទេអញស្អប់ណាស់អីចេះចុះមែនទេមែនទេមានអញ្ចឹងទេអញស្អប់អកត់ហ្នឹងណានិយាយឲ្យតប៉ែស្អប់យាយប៉ែហ្នឹងណាមកវត្តខ្ចប់នេះខ្ចប់នោះស្អប់ហ្នឹងហើយនិយាយពីស្អប់ហ្នឹងដឹងយកទៅណាអស់ទេហ្នឹងអ្ហ៎នឹងចឹងប៉ុន្តែពិតវាមានមកពីគាត់ហ្នឹងឯណាតែមកពីចិត្តរបស់យើងវាមិនពេញចិត្តអត្តនងហើយបើយើងតាមដានមែនទែនគាត់ខ្ជាប់យកទៅធ្វើអីអូគាត់ខ្ជាប់យកទៅឲ្យចៅតាគាត់ខ្ជាប់យកទៅឲ្យឆ្កែតាទុកវត្តក៏វាសល់ដែរលែងខឹងបាត់ដែរមែនទេបើខ្ជាប់យកទៅចោលវិញថាគ្នាជាប់យកទៅហូបសោះហ្នឹងមែនអត់តិចថាចឹងបានចិត្តនាំគ្នាខ្ជាប់គ្រប់គ្នាណាវាយកតែរបស់សល់អីបានហើយណាថាមនុស្សដែលគួស្អប់គួស្រឡាញ់មិនមែនមកពីមនុស្សធ្វើឲ្យយើងស្អប់យើងស្រឡាញ់ទេគឺចិត្តរបស់យើងចិត្តរបស់យើងទេញាតិញោមដែលនឹកនរណាម្នាក់ជាងមនុស្សធម្មតាឯងដែលក្នុងចិត្តរបស់យើងយើងមើលមែនទេមនុស្សនឹងវាពិសេសជាងគេរឿងអីខ្លះតាមពិតវាគ្មានអីអស្ចារ្យជាងគេទេប៉ុន្តែចិត្តយើងនេះបាត់មុខគេវាមិនបានមែនទេអញ្ចឹងហើយបានមនុស្សរាប់លានអ្នកមានប្តីប្រពន្ធអស់ហ្នឹងអត់តែអាត្មាហ្នឹងចង់និយាយថាមនុស្សខ្លះនៅចិត្តយើងយើងមិនដែលសម័យថាចង់បានគាត់ជាប្តីចង់បានគាត់ជាប្រពន្ធមើលទៅឃើញចំណុចខ្សោយអញ្ចឹងចុះនោះអាប្រុសណាមកឃើញបាត់មុខមិនបានថាវាពិសេសថាអត់ទេអញ្ចឹងមិនចាស់និយាយថាឃ្លានឆ្ងាញ់ថាមើលឃ្លានឆ្ងាញ់ហ្នឹងហើយវាមិនមែនរឿងគេស្អាតមិនមែនរឿងគេល្អមិនមែនអីទាំងអស់គឺមកពីស្រឡាញ់ហើយដល់តែស្អប់ក៏មិនមកពីគេអាក្រក់ណាស់ដែរមែនទេមិនខ្វះទេមនុស្សអាក្រក់ជាងគាត់មួយដែលយើងស្អប់ហ្នឹងអា
មែនទេមិនខ្វះទេមនុស្សដែលអាក្រក់ជាងមនុស្សដែលយើងកំពុងស្អប់ប៉ុនយើងអត់ទៅស្អប់ទេទៅស្អប់តែអាក្រក់នឹងស្អប់ឥឡូវនឹងនៅមាននេះក្នុងចិត្តនឹងនៅមានស្អប់តបិនេះតបិនោះហ៎មានទេមានថាមានមកពីតបិនឹងទេមែនទេឥឡូវក្រៅពីយើងខ្លួនឯងទៅសួរប្រពន្ធគាត់មើលស្អប់គាត់ទេអត់ទេទៅសួរកូនគាត់មើលស្អប់គាត់ទេអត់ទេទៅសួរមិត្តភក្តិគាត់មើលស្អប់គាត់ទេអត់ទេស្អប់តែយើងហ្នឹងយើងនឹងឯងអ្នកចងចិត្តស្អប់នៅពេលដែលព្រះអរិយបុគ្គលលោកបានដោះស្រាយផ្លូវចិត្តរបស់យកលោកហើយឈប់មានស្រឡាញ់ស្អប់នៅក្នុងចិត្តទៀតសួរថាមកពីមនុស្សមកពិភពលោកហ្នឹងល្អទាំងអស់ហ៎ថាអត់ទេមនុស្សនៅតែអាក្រក់នៅតែល្អជាធម្មតាតែអាធាតស្អប់ធាតស្រឡាញ់ក្នុងចិត្តលោកហ្នឹងវាអស់ទៅអញ្ចឹងប៉ុន្តែមិនមែនលោកច្រឡំមនុស្សល្អមនុស្សអាក្រក់ទេណាមនុស្សល្អក៏លោកដឹងមនុស្សអាក្រក់ក៏លោកដឹងហើយលោកចែកច្បាស់ជាងយើងទៀតអ្នកណាអ្នកចែកមនុស្សល្អនិងមនុស្សអាក្រក់ច្បាស់ជាងព្រះអរិយបុគ្គលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គជាព្រះរហន្តលោកចែកច្បាស់ណាស់ថាបុគ្គលនេះពាលបុគ្គលនេះបណ្ឌិតបុគ្គលនេះជាមនុស្សគួរសែបគប់បុគ្គលនេះជាមនុស្សមិនគួរសែបគប់ប៉ុន្តែនិយាយតែប៉ុណ្្នឹងឯណាគួរសែបគប់និងមិនគួរសែបគប់ប៉ុន្តែមិនបាននិយាយថាគួរស្អប់គួរស្រឡាញ់ទេយល់ទេយល់យល់ពាក្យហ្នឹងទេព្រោះស្អប់ស្រឡាញ់មិនមែនធ្វើបាបគេទេធ្វើបាបចិត្តខ្លួនឯងស្រឡាញ់គេខ្លាំងចាំពាក្យអាត្មាមួយថាស្រឡាញ់ស្អីខ្លាំងយើងខ្លាចជាកញ្ចេះរបស់ហ្នឹងហើយស្អប់ស្អីខ្លាំងយើងក្តៅព្រោះរបស់ហ្នឹងហើយយើងអស់សេចក្តីសុខនៅក្នុងចិត្តមកវត្តហ្នឹងក៏ដោយឧទាហរណ៍ថាស្អប់តាមួយហ្នឹងខ្លាំងណាស់ឧតាហ្នឹងក៏ទៅទៅវត្តមួយនោះអញ្ជើញទៅវត្តហ្នឹងអញមកនេះវិញមិនចង់ជួបតាហ្នឹងលេងកំពុងតែថ្វាយគុំព្រះក៏លេងទៅឃើញតាហ្នឹងមកដែរអាចិតនេះវាអស់សុខលីងទៅឃើញទេជាងបានខំជឺគាត់ថាកាលណាយើងខឹងស្អប់នរណាម្នាក់មានន័យថាយើងចាញ់គេហើយមានន័យថាគេអាចបំផ្លាញសេចក្តីសុខផ្លូវចិត្តរបស់យើងប៉ិនយើងច្រឡំទៅយើងច្រឡំថាអញតែអញ្ចឹងណាណែមួយអញមិនបានទេណាធ្វើខឹងខ្លាំងខ្លាំងស្ដីជេរថាគេទៅចង់សម្ដែងតែខ្លួនឯងខ្លាំងថាអត់ទេបើយើងខ្លាំងមែនណាអ្នកនោះមិនអាចមកបំផ្លាញសេចក្តីសុខផ្លូវចិត្តយើងបានទេយើងឃើញអ្នកហ្នឹងឡើងចិត្តលែងស្រួលហើយហ្នឹងរឿងអីថាយើងខ្លាំងទៀតមែនអត់ចុះញាតិញោមស្ដាប់ថ្មនិយាយយល់អត់ណាញុកញឹមញឹមអញ្ចឹងនេះយល់ដែរយល់ដែរហ្នឹងហើយថ្ងៃហ្នឹងអត់ចង់និយាយអីច្រើនក្រៅពីឃ្លាញាតិញោមមានន័យថាចង់ឲ្យញាតិញោមច្បាស់ថាទុកព្រោះចាស់ព្រោះឈឺព្រោះស្លាប់ស្មើគ្នាចំពោះសត្វមានជីជីវិតញាតិញោមសួរថ្មមើលថ្មខ្លាចងាប់អត់ថ្មខ្លាចងាប់អត់អាថ្មអ្នកឆ្លើយបានត្រូវថាថ្មក៏ខ្លាចដែរបើមិនអញ្ចឹងមិនមែនទៅពេទ្យបើមិនអញ្ចឹងមិនមែនពាក់ខ្សែក្រវ៉ាត់ពេលជិះឡានមិនអញ្ចឹងហ
ថាម៉េចនឹងឯខ្លាចផាកខ្លាចអីនោះបុកគ្នាទៅវាងាប់នឹងណានឹងឈឺក៏ខ្លាចស្លាប់ក៏ខ្លាចប៉ុន្តែខ្លាចរឿងដែលគួរខ្លាចល្មមបើព្រះអរហន្តលោកឈប់ខ្លាចទាំងអស់ហ្មងកន្លែងហ្នឹងប៉ុន្តែមនុស្សយើងខ្លាចរឿងមិនគួរខ្លាចច្រើនណាស់ច្រើនណាស់បើប្រៀបជាមួយនឹងស្វាវិញស្វាគេសោចយើងឥឡូវស្មាននិយាយពីឆោតតិចទៀតចុះហើយគំថាយើងគ្រាន់បើណាកន្លែងខ្លះអន់ជាងសត្វទេណាយើងទាំងអស់គ្នាហ្នឹងហើយចាំមើលនិយាយត្រូវអត់បើមិនត្រូវដកខ្លួនចេញកុំឲ្យថាមកថាអោយនិយាយពីឆោតចលែនណាវាស៊ីដីវាខ្លាចតអស់ដីឯងឃើញយូរយូរទៅវាទៅជាចលែនខ្វាត់ឯងវាលែងសូវហ៊ានស៊ីដីវាខ្វាត់ទៅវារស់នៅក្នុងតឡោកតឡោកផ្កាប់ចែកដល់ពេលវាស៊ីយូរទៅអាក្បាលវាទទួលតឡោកចំអញស៊ីដល់ជើងមេឃបាត់វាច្រឡំអញ្ចឹងណារួចពីហ្នឹងមកលែងហ៊ានស៊ីដីច្រើនឯងស៊ីបន្តិចវាបាត់មកស៊ីវាខ្លាចអស់ដីឆោតឯងញញុំឆោតឯងប៉ុន្តែវាឆោតតែមួយមុខហ្នឹងឯងណាអើដល់ទៅសត្វក្រៀលវាមិនហ៊ានឈរជើងពីរខ្លាចបាក់ដីហ្នឹងហើយសត្វតដេវិចដេកយកជើងទ្រមេឃវាខ្លាចបាក់មេឃហើយសត្វស្វាដេកយប់មិនសូវស្ងប់ទេឲ្យតែខ្យល់មកអាមេឃឈើវាទៅគួតគ្នាហ្នឹងវាខ្លាចតែបាក់វាចុះទៅស្ទាបគល់ឈើដេកចុះទៅស្ទាបគល់ដេកចុះទៅស្ទាបគល់ដេកមិនស្ងប់ទេវាខ្លាចតែបាក់ឆោតទេហើយរាល់ថ្ងៃវាធ្វើតែអញ្ចឹងឆោតរហូតប៉ិនវាឆោតតែមួយមុខហ្នឹងអីដល់ព្រះអង្គថាចំណែកមនុស្សយើងវិញឆោតច្រើនមុខដឹងឆោតអីខ្លះគឺតែខ្លាចអភ័យនេះភ័យនោះតាំងពីហុងស៊ុយអញ្ចេះហុងស៊ុយអញ្ចុះថ្ងៃនេះមានលៀបថ្ងៃនេះអត់លៀបធម្មដឹងរឿងស្អីខ្លះទេនឹងសត្វទាំងអស់នឹងវាអត់ដឹងរឿងទេបើវាដឹងរឿងអសោយយះមាត់មែនទេគ្រាន់តែយកគ្នាប្តីប្រពន្ធនឹងចាំបាច់រើសថ្ងៃដែរទៅសួរស្វាមកវាដែរសួរអីវាកើតកូនតពូជដល់ឥឡូវមែនអត់ហ្នឹងហើយអីក្រាន់តាជួនកាលស្រឡាញ់គ្នាហើយថ្ងៃខែអត់ត្រូវគ្នាបំបែកបាក់គ្នាទៅចងកងប់អស់លីងក៏មានមានតែនៅឥណ្ឌាថ្ងៃមុនមកមើលពលមានស្រឡាញ់គ្នាម៉ែអត់អត់ឲ្យទៅចងកទាំងពីរងប់អស់ទៅហើយមុខនេះសិនមុខមើលឥឡូវទេការកូនហ៊ានអត់មើលថ្ងៃហ៎ហ៊ានទេនៅមិនតាន់ទុកចិត្តឡើយទេបាទអត់មើលថ្ងៃប៉ុន្តែយ៉ាងហើយក៏មើលពងដែរមែនទេវាមានអាពងអីពងទេវតាសម្បត្តិសិទ្ធិប៉ុន្តែការហើយរហាមខ្លះនោះនឹងនិយាយពីឆោតនឹងថាឆោតស្អីខ្លះអាត្មារកកន្លែងឆោតរបស់មនុស្សនឹងរកមិនអស់ចំណុចទេ
ប៉ុន្តែសរុបមកមានតែរឿងភ័យខ្លាចនឹងឯងយល់ទេបើអត់មានការភ័យខ្លាចទេជំនឿផ្ដេសផ្ដាសក៏អត់មានដែរណាហើយនិយាយពីដីអត់មានអាត្មារហងៃនឹងកំពុងតែចង់មើលដីពេញមកកន្លែងដីណាដែលញាតិញោមដីថាដីវាខុសហុងស៊ុយណាចង់បិណ្ឌបាតមកកន្លែងឲ្យបាន2 3ហិកតាអីអត់អត់មានអាដីត្រូវប៉ាន់ទៅចន់កគ្នាមកចាអាមមិនឲ្យសល់ផងមែនទេមកការ៉េឡើង2 3000ដុល្លារណាដីនំពេញឥឡូវ7000ណានោះហើយអាត្មាចង់ទៅរកអាដីណាដែលអត់ហុងស៊ុយនោះដីវាគេថានៅម្បាននោះណាអត់មានហើយអាដីអត់ហុងស៊ុយមិនហុងស៊ុយនោះទៅមានតែអាកន្លែងដីថោកថោកដីនៅស្រុកស្រែដាច់សយ៉ាលបន្តិចផ្លាស់ផ្ទះទៅនេះបន្តិចផ្លាស់ផ្ទះទៅនោះដីកន្លែងនេះនៅមិនសុខកន្លែងនោះនៅមិនសុខមានតែកន្លែងដីថោកថោកទេតែបើដីដូចពេញធ្វើឡើងខ្ទេចហុងស៊ុយនោះវាលែងមានទៅញាតិញោមបើនៅស្រុកស្រែគេថាបើផ្លូវបុកចំផ្ទះមិនបានទេមិនអញ្ចឹងហ៎ចឹងរៃហើយនៅពេញខ្វះអីអាផ្លូវបុកចំផ្ទះសិតត្រង់ហាងឆេងតែហ្មងចឹងសុយមិនសុយមនុស្សអ្នកថាមនុស្សអ្នកជឿមែនទេឥឡូវញាតិញោមអាចរកឃើញបានថាតើមនុស្សឆោតរឿងអីខ្លះក្រណ្ដជួនកាលព្រះអាទិត្យស្អីក្រណ្ដខែរះមើលអីខុសផ្លែកបន្តិចហ្នឹងម៉ៃរឿងអីផ្សេងមែនទេច្រើននេះមនុស្សឆោតច្រើនរឿងហ៎ហើយញាតិញោមឈប់ឆោតអ่ะឈប់ឆោតអ่ะយប់យប់ក្រណ្ដលឺចិញ្ចក់យំចម្លែកហ្នឹងតាំងណាយល់សពចម្លែកក៏ភ័យដែរប៉ុន្តែរឿងភ័យទាំងអស់នោះរឿងភ័យទាំងអស់នោះវាមានប្រភពដើមតែមួយឯងគឺតណ្ហាការជាប់ជំពាក់នៅក្នុងជីវិតរបស់យើងហ្នឹងអង់គ្លេសហៅថា attachment វាជាប់ជំពាក់នឹងខ្លួនឯងខ្លាំងខ្លាចបាត់នេះខ្លាចបាត់នោះប៉ិនសួរតែបុត្រជនណាក៏ជាប់ដែរតែវាបន្ថែមមួយទៀតជាប់ជំពាក់ហើយវាបន្ថែមមិច្ឆាទិដ្ឋិបើកល្យាណពុទ្ធជនជាប់ជំពាក់ដែរតែលោកមានសម្មាទិដ្ឋិណាជាមួយនឹងការជាប់ជំពាក់នឹងល្មិចឧទាហរណ៍ជាប់ជំពាក់នឹងជីវិតចោះបើមានសម្មាទិដ្ឋិគេដឹងវិធីសាស្ត្រថែរក្សាសុខភាពគេត្រូវសិក្សាថាតើដើម្បីរក្សាសុខភាពត្រូវធ្វើម៉េចត្រូវហាត់ប្រាណត្រូវបរិភោគអាហារឲ្យបានត្រឹមត្រូវសម្រាកឲ្យបានគ្រប់គ្រាន់អាហារណាវាប៉ះពាល់មានកូលេស្តេរ៉ុលច្រើនអាហ្នឹងគេស្រឡាញ់ដែរតែគេធ្វើហេតុដែលគួរធ្វើប៉ិនខ្លះទៀតអត់ធ្វើហេតុដែលគួរធ្វើទេទៅរស់អីផ្សេងហាត់ប្រាណមិនហាត់យូរទៅឡើងអាថ្មឡើងដែរឥឡូវហ្នឹងហើយប៉ុន្តែអ្នកទាំងពីរនឹងជាប់នឹងជីវិតដូចគ្នាអ្នកមានមិច្ឆាទិដ្ឋិក៏ជាប់ជំពាក់នឹងជីវិតអ្នកដែលធ្វើតាមបច្ចេកទេសល្អក៏ជាប់ជំពាក់ក្នុងជីវិតប៉ុន្តែបើយើងប្រៀបធៀបអ្នកដែលគេដឹងហេតុដែលគួរធ្វើល្អជាងធ្វើទៅវាមានប្រសិទ្ធភាពជ
ជាងប៉ុណ្ណោះឯងយល់ទេហ្នឹងហើយធួងថ្ងៃហ្នឹងញាតិញោមមកសង្ស័យតែចង់យកពួរពីអាត្មានេះទៅដឹកបើចង់បានសុខពីអាត្មាអាត្មានិយាយថាសរោគ្មានត្មងតែបើចង់យល់ថាអាត្មានិយាយថាម៉េចហើយយកទៅគិតពិចារណាហ្នឹងបានប៉ុណ្្នឹងឯងមិនបន្តទៅទៀតទេប៉ុណ្្នឹងមានបញ្ហាអីចង់ដឹងទេទុកពេលឲ្យតិចតួចសាកសួរមានទេអរទេណែអញ្ជើញមកចង់ឆ្ងាយពេកមកអត់លឺមិនមែនថាគេមកពួតខ្ញុំអត់ទទួលយក
ពីរឿងមើលទៀតនឹងអការពន្យល់វាក្រន្តែជាការផ្ដល់នៅមូលដ្ឋានសម្រាប់យើងគិតពិចារណាអញ្ចឹងណាឯការយល់វាកើតពីបញ្ញារបស់ខ្លួនឯងស្មានលើកឧទាហរណ៍មួយឧទាហរណ៍ថាដោយសារតែមានជំនឿថាមានពលឹងចេញភ្លុចហ្នឹងហើយបានចេះតែមានសាសនាច្រើនថាមានព្រះមានអីយកពលឹងហ្នឹងទៅនៅឯណោះជំនឿជឿអញ្ចឹងនៅឥណ្ឌាខ្វះមិនខ្វះទេរាប់រយសាសនាដែលជឿអញ្ចឹងមានអាទិទេពនេះមានអាទិទេពនោះយកពលឹងហ្នឹងយកពលឹងយកវិញ្ញាណហ្នឹងទៅនៅអញ្ចឹងបានដូចនៅស្ទឹងគង្គាអីហ្នឹងគេយកសាកសពគេដុតរោលតិចតិចទៅគេបោះចូលទឹកទន្លេទៅហើយគេមានពាក្យស្អីអាត្មាភ្លេចអស់ពាក្យហ្នឹងគឺថាសុំឲ្យនាំពលឹងហ្នឹងទៅឋានសួគ៌ជំនឿដែលយល់ថានាំពលឹងទៅនឹងឯងបានចេះតែកើតមានសាសនាដ៏ច្រើនប៉ុន្តែបើយើងសិក្សាយល់ពាក្យតែមួយថាបដិសន្ធិបដិសន្ធិបដិសន្ធិមកពីពាក្យថាបដិនិងសន្ធិសន្ធិប្រែថាតអាមិចបានត្រូវតថាមកពីវាដាច់បើរបស់មិនដាច់គេមិនហៅតឯងយល់ហ្នឹងហើយអញ្ចឹងបើពលឹងនឹងទៅដដែលចាំបាច់តអីបើវាមិនបាត់ផងគាត់ថាវាទៅនៅកន្លែងថ្មីហ៎មែនទេបើសិនជាមានពលឹងនឹងទៅវិញវាមិនបាច់តឯងមិនបាច់ប្រើពាក្យថាតទេវាគ្រាន់តែរកសបុកថ្មីនឹងមិនហៅថាតប៉ុន្តែដោយសារវាដាច់ទាំងអស់តែវាមានធម្មពលរបស់វាធម្មពលរបស់វានឹងវាញ៉ាំងឲ្យអាថ្មីនឹងកើតអាថ្មីឧទាហរណ៍អាទៅអត់កើតតែវាមានទៅមិនកើតអាចាស់ទៅមិនកើតតែវាមានអាថ្មីឧទាហរណ៍អញ្ចឹងដូចសំឡេងសំឡេងតាមធម្មតាវាត្រូវឆ្លងកាត់តាមអាកាសហ្នឹងហើយប៉ុន្តែឧទាហរណ៍តាមខ្យល់យើងសម័យថាតាមខ្យល់បានសម្លេងទៅបានមិនអញ្ចឹងហ៎បើអត់ចាំបាច់ទេសម្លេងអត់ត្រូវការខ្យល់ទេឲ្យតែមានរំញ័រអាកាសសម្លេងអាចទៅបានប៉ុន្តែមិនមែនរត់ទៅទេឧទាហរណ៍ថាយើងដាក់កែវកញ្ចក់មួយកញ្ចក់ផ្លើធ្វើពីផ្លាស្ទិកហ៎ហើយយើងបិទឲ្យជិតសំបីតែខ្យល់តន្តិចក៏មិនចេញពីក្នុងនឹងដែរតែយើងធ្វើអីឲ្យញ័រក្នុងនឹងដំស្អីនៅក្នុងនឹងទូសំឡេងអាចឮខាងក្រៅបានសំឡេងអាចមកដល់ទៅជាយើងបានមែនទេតែមានខ្យល់ចេញទេណាប៉ុន្តែបើសិនជាកែវនឹងធ្វើពីដែកតាន់ប្រហែលកំរាស់ប៉ុណ្ណេះដែលវាញ័រអត់បានរំញ័រអា vibration ណារំញ័រតាមអាកាសហ្នឹងអា energy ហ្នឹងកម្លាំងធម្មពលហ្នឹងវាញ័ររបស់ហ្នឹងអត់បានរបស់ហ្នឹងខ្លុកខ្លាក់ក្នុងហ្នឹងក៏យើងអត់ឮដែរ
ហ៎នឹងអាត្មាចង់និយាយថាសំឡេងដែលវាអាចមានទៅដល់ខាងក្រៅមិនមែនសំឡេងខាងក្រៅខាងក្នុងនឹងរត់ទៅទេញញុំឧទាហរណ៍ថាបន្ទប់មួយយើងយកផ្លាស្ទិកស្ដើងស្ដើងហើយញញុំចាក់មញ៉េនៅខាងក្នុងខ្ទួរនេះខ្ទួរអាផ្លាស្ទិកហ្នឹងខ្ទួរខ្ទួរអញ្ចឹងបើសិនជាផ្លាស្ទិកហ្នឹងអាចខ្ទួរបានមានន័យថាអ្នកនៅខាងក្រៅប្រកាសជាអាចឮសំឡេងខាងក្នុងប៉ិនសួរថាសំឡេងខាងក្នុងរត់ទៅដល់ខាងក្រៅហ៎មានរត់ទៅដល់ខាងក្រៅហ៎អត់ទេអត់មានសំឡេងរត់ទៅទេប៉ុន្តែដោយសារសំឡេងចាស់ហ្នឹងវាមានធម្មពលវាឲ្យញ័រតាមអាកាសធាតុហ្នឹងពីក្មេងអាត្មាធ្លាប់ធ្វើឲ្យដូចអាទូរស័ព្ទយកកំប៉ុងអីណាហើយយើងដាក់ខ្សែហើយលឺតាមពើវាសំឡេងហ្នឹងអត់រត់ទៅទេប៉ុន្តែវាញ័រវាញ័រធ្វើឲ្យសំឡេងហ្នឹងមាននៅកន្លែងមួយទៀតហ្នឹងខ្សែហ្នឹងប៉ុនមិនមែនបានន័យថាសំឡេងរត់តាមហ្នឹងទេគ្រាន់តែញ័រទេគ្រាន់តែញ័រទេយ៉ាងណាមិញកម្មចាស់ហ្នឹងគ្រាន់តែជាធម្មពលមួយទេតែវាអាចញ៉ាំងរបស់ថ្មីឲ្យកើតឡើងប៉ុន្តែនៅពេលដែលវាកើតឡើងក៏មិនមែនអាស្រ័យទៅកម្មចាស់ទល់តែបច្ច័យថ្មីនឹងដល់ព្រមដែរណាទល់តែបច្ច័យថ្មីនឹងដល់ព្រមដែរឧទាហរណ៍ថាអពូលតាពិតចរន្តភ្លើងមកពីម៉ាស៊ីនណាវាអត់បានផ្ដល់អាភាពភ្លឺនឹងមកដល់កន្លែងហ្នឹងឯងអញ្ចឹងវាត្រូវការអីត្រូវការរេស៊ីស្តង់បានមានភ្លើងភ្លឺនៅកន្លែងហ្នឹងមែនទេបើសិនបើមានតែម៉ាស៊ីនចាស់ប៉ុន្តែវាអំពូលហ្នឹងវាអត់មានលក្ខណៈគ្រប់គ្រាន់អាចបង្កើតឲ្យមានធម៌ពលភ្លឺកន្លែងហ្នឹងបានទេអត់ទេបច្ច័យថ្មីដូចគ្នាអញ្ចឹងអញ្ចឹងកម្មចាស់វាបូកជាមួយនឹងបច្ច័យថ្មីឧទាហរណ៍ថាកម្មចាស់ដូចជាក្របពូជក្របពូជអាចដោះទៅបានវាអាស្រ័យលើទឹកថ្មីដីថ្មីជីថ្មីទៅក្របពូជចាស់ហ្នឹងអាចដោះអាចដោះថ្មីទៀតបានយ៉ាងណាមិញបដិសន្ធិថ្មីក៏ដូចគ្នាចឹងដែរវាមិនមែនមានតែអាចាស់ឆ្កុយហើយបច្ច័យថ្មីអត់មានកើតទេដូចនៅក្នុងពោះញាតិញោមចឹងធ្លាប់ជាទីដេកនៅរបស់សត្វមែនទេមានកំណើតថ្មីនៅក្នុងហ្នឹងអញ្ចឹងវាត្រូវការបច្ច័យរួមគ្នាមានសត្វដែលត្រូវបដិសន្ធិមានពេលវេលាដែលឪពុកម្ដាយរួមសង្វាសជាមួយគ្នាហ្នឹងហើយយើងនិយាយតាមវិទ្យាសាស្ត្រវាមានអីអាត្មាមិនចេះហៅទេអាហ្នឹងនិយាយរួមទៅបច្ច័យហ្នឹងវាមាន2យ៉ាងគឺបច្ច័យចាស់ហើយនិងបច្ច័យថ្មីគ្រប់គ្រាន់ទើបកើតឡើងនឹងចឹងហើយកើតឡើងថ្មីត្បងដូចជារុក្ខជាតិចឹងក្របចាស់ដែលវាដោះថ្មីអត់ពាក់ព័ន្ធនឹងដើមចាស់ទេអត់មានយល់ស្អីបន្តិចពីដើមចាស់មកទេគឺជាពូជថ្មីសុទ្ធត្មងនៅពេលដែលត្រូវទឹកត្រូវដីត្រូវជីក៏វាកើតឡើងនឹងគ្រាន់តែឲ្យឧទាហរណ៍ប៉ុនគ្រាន់ថាឲ្យច្បាស់យ៉ាងម៉េចនោះទាល់តែបញ្ញារបស់យើងយើងមិនចាំបាច់និយាយដល់ទៅបដិសន្ធិវិញ្ញាណថ្មីទេយើងនិយាយតែប៉ុណ្ណេះឧបមាដូចភ្លើងអណ្ដាតភ្លើង
វិញ្ញាណដែលកើតឡើងព្រះអង្គប្រៀបដូចជាគេយកឫស្សីពីរមកគួតគ្នាមុននឹងយើងយកឫស្សីមកគួតគ្នាមានភ្លើងឯងមានកម្ដៅឯងអត់ទេនៅពេលដែលវាគួតគ្នាខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងចេញភ្លើងសួរតែភ្លើងនឹងនៅឯណាមុននឹងនៅឯណាថាអត់ទេកាលណាបច្ច័យដល់ព្រមនឹងដែលហៅថាបច្ច័យមានមេឈើទាំងពីរហ្នឹងមានកម្លាំងព្យាយាមណាបើអត់មានតែកម្លាំងព្យាយាមដើម្បីឲ្យវាទៅគៀតគ្នាទេអញ្ចឹងអាភ្លើងហ្នឹងក៏វាអត់កើតឡើងដែរអាហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គថាធម៌ទាំងឡាយកើតពីបច្ច័យមានបច្ច័យគ្រប់គ្រាន់វាកើតឡើងដូចអញ្ចឹងបានយើងកំតានអាគិតអារឿងជាតិថ្មីយ៉ាងម៉េចបើគិតអាជាតិនេះយល់យើងឈប់ឆ្ងល់អាជាតិថ្មីហ្នឹងឯងដូចឥឡូវហ្នឹងអញ្ចឹងបើអាត្មាយកដៃផ្ទះគ្នាជាសំឡេងដៃមិនមែនសំឡេងសំឡេងជារបស់ថ្មីមួយផ្សេងនៅពេលដែលវាប៉ះគ្នាកើតសំឡេងឡើងសួរថាមុននឹងប៉ះគ្នាសំឡេងនៅឯណាសំឡេងនៅតាណាសំឡេងអត់ទេវិញ្ញាណដូចគ្នាអញ្ចឹងបើបច្ច័យវាមិនតាន់ដល់ព្រមទេវាកើតអត់បានវាកើតបានទេឧទាហរណ៍ដូចចក្ខុវិញ្ញាណកើតមិនបានវាចកកើតចក្ខុវិញ្ញាណឃើញរូបទី1ត្រូវមានភ្នែកល្អទី2ត្រូវមានរូបមកកាន់កន្លងចក្ខុបើរូបហ្នឹងនៅពីក្រោយយើងមិនអត់ឃើញពាក្យថារូបមកកាន់កន្លងចក្ខុគឺវាអាចឆ្លោះចូលមកភ្នែកបានទី3មានពន្លឺបើល្ងឹតឆឹងអត់ឃើញទី4មានមនសិការៈក្នុងការមើលទៀតដូចថ្មកលេចមើលអញ្ចឹងរូបញាត់ញោមចូលក្នុងភ្នែកអាត្មាទាំងអស់ប៉ុន្តែច្បាស់តែកន្លែងណាដែលអាត្មា focus ហ្នឹងអាហ្នឹងហៅថាមនសិការៈក្នុងការមើលវាទល់តែចង់មើលតណាតណាសំបីតែមុខញាត់ញោមហ្នឹងមើលមកឆ្វាច់ហ្នឹងព្រោះជ្រួយទាំងអស់អត់ឃើញបើថាមើលចំណុចត្នេះដឹងត្នេះមើលត្នោះដឹងត្នោះហ្នឹងមនសិការៈក្នុងការមើលយល់ទេហ្នឹងបានព្រះអង្គប្រៀបធៀបមានភិក្ខុមួយអង្គលោកយល់អញ្ចឹងយល់ថានៅពេលដែលស្លាប់ទៅនឹងរូបវេទនាសញ្ញាសង្ខារបែកធ្លាយតែមានវិញ្ញាណទៅផ្លុចដូចនិយាយមិញអញ្ចឹងណាផ្លុចទៅទៀតត្មងភិក្ខុទាំងឡាយលោកស្ដាប់លោកមិនយល់អញ្ចឹងផងហាមមិនស្ដាប់លោកថាទេខ្ញុំស្ដាប់ទៅចេះអញ្ចឹងត្មងអ្នកខ្លះគាត់មិនមែនគាត់ចង់យល់ខុសឯតែគាត់ច្រឡំថាអញ្ចឹងត្មងដូចយើងហាល់ថ្ងៃហ្នឹងធ្វើបន់ចង់ឲ្យព្រលឹងវិញ្ញាណខ្លួនឯងទៅនេះទៅនោះអញ្ចឹងណាយល់ច្រឡំអាហ្នឹងប្រាប់មិនស្ដាប់នាំទៅជួបព្រះអង្គព្រះអង្គសួរតាមនាលភិក្ខុអ្នកឯងយល់ថារូបវេទនាសញ្ញាខង្ខាវិញសង្ខារហ្នឹងបែកធ្លាយមានវិញ្ញាណស្ទុះទៅទៀតអញ្ចឹងមែនណាថាអញ្ចឹងមែនហើយចេះពីណាចេះមកពីស្ដាប់ព្រះអង្គហ្នឹងបានព្រះអង្គថាមនាលមោឃៈបុរោះធ្ងន់ណាមោឃៈបុរោះមានន័យថាបុរោះតទេចេះមកគ្មានចេះស្អីទេនោះអ្នកមិនគួមូលបង្កាច់តថាគតទេបើថាយល់ច្រឡំខ្លួនឯងថាទៅមិនត្រឹមថាប៉ុណ្ណឹងថាចេះពីព្រះអង្គទៀតហើយព្រះអង្គអត់ដែរនិយាយចឹងផងហ្នឹងព្រះអង្គអត់ដែរនិយាយថាមានវិញ្ញាណមានព្រលឹងអីទៅកើតទៀតផងហ្នឹងព្រះអង្គគ្រាន់តែសម្ដែងថាព្រះអង្គសម្ដែងជាមួយភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយក្រែងតថាគតតែងនិយាយថាធម៌ទាំងឡាយតែងកើតព្រោះបច្ច័យមិនដូច្នោះឬថាញ់ចុងហើយ
ព្រះអង្គសម្ដែងថាវិញ្ញាណនេះដូចគ្នាចឹងដែរឧទាហរណ៍ភ្លើងភ្លើងវាកើតពីអង្កាមគេហៅថាភ្លើងអង្កាមអង្កាមវាមិនមែនជាភ្លើងទេប៉ុន្តែភ្លើងឆេះអង្កាមហៅថាភ្លើងអង្កាមភ្លើងឆេះពីអស់ហៅថាភ្លើងអស់ភ្លើងឆេះពីអាចគោហៅថាភ្លើងអាចគោអញ្ចឹងអាចគោមិនមែនភ្លើងភ្លើងមិនមែនអាចគោប៉ុន្តែវាឆេះពីនោះណាយល់ទេអើភ្លើងច្រាំងស្រែវាឆេះទៅហៅថាភ្លើងច្រាំងភ្លើងច្បើងយ៉ាងណាមិញវិញ្ញាណដូចគ្នាវិញ្ញាណណាអាស្រ័យភ្នែកហើយកើតឡើងសំគួរហៅតាមរបស់នោះហៅថាចក្ខុវិញ្ញាណតាមពិតវិញ្ញាណអត់មានភ្នែកទេប៉ុន្តែវិញ្ញាណនឹងវាអាស្រ័យភ្នែកហើយកើតឡើងឃើញរូបហៅថាចក្ខុវិញ្ញាណវិញ្ញាណអាស្រ័យនឹងតិចហើយកើតឡើងហៅថាសោតវិញ្ញាណវិញ្ញាណអាស្រ័យចំហៅថាឃានៈវិញ្ញាណវិញ្ញាណអាស្រ័យនឹងអណ្ដាតហៅថាជីវហាវិញ្ញាណវិញ្ញាណអាស្រ័យនឹងកាយហៅថាកាយវិញ្ញាណហើយវិញ្ញាណទាំងអស់ខុសគ្នាទាំងអស់អត់មានតែមួយទេតែដែល concept របស់យើងយើងយល់វិញ្ញាណនឹងតែមួយអញ្ញទាំងអស់ហ្មងប៉ុន្តែសពិតសពផ្សេងផ្សេងគ្នាទាំងអស់តែវាផ្សំគុំដូចឡានអញ្ចឹងដូចឡានអញ្ចឹងមុននឹងទៅជាឡានមួយនឹងមិនដឹងថាផ្សំតនេតណាខ្លះទេបើវាទៅជាឡានមួយហើយវាធ្វើការផ្សេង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 គ្នាមិនអញ្ចឹងរៀងយើងដូចគ្នាប៉ុន្តែមុននឹងបច្ច័យវាដល់វាអត់មាននៅតណាទេឧទាហរណ៍ថាអង្គុយស្ងៀមស្ងៀមសម្រាប់ធុំក្លិនញាតញោមណាបច្ចេញខ្យល់មួយមកឧទាហរណ៍អញ្ចឹងនៅស្រាប់តែចិត្តស្អុយនឹងកើតឡើងប៉ុន្តែមុននឹងខ្យល់ក្លិននឹងមកដល់វិញ្ញាណនឹងអត់បានកើតឡើងទេហើយក៏មិននៅតណាចាំកើតដែរបច្ច័យដល់ព្រមវាកើតបើបច្ច័យមិនដល់ព្រមវាអត់កើតដូចពេលយើងដេកលក់ខ្លួនវិញ្ញាណអត់កើតទេឈឹងអត់មានហ្មងចក្ខុវិញ្ញាណឈឹងដូចមនុស្សងាប់ចឹងមនុស្សស្លាប់យ៉ាងណាណានេះអាទ្វារ5ហ្នឹងទ្វារ5ហ្នឹងឈឹងដូចមនុស្សស្លាប់ចឹងវិញ្ញាណទាំង5វិញ្ញាណដែលកើតតាមភ្នែកវិញ្ញាណដែលកើតតាមត្រចៀកតាមច្រមុះតាមដាតតាមកាយហើយពេលដែលយើងស្លាប់ហ្នឹងវិញ្ញាណទាំងអស់ហ្នឹងគឺអត់មានដូចមនុស្សស្លាប់ចឹងដូចគ្នាបេះបិទណាពេលដេកលក់មនុស្សស្លាប់យ៉ាងណាទ្វារ5របស់យើងពេលដេកលក់គឺដូចគ្នាស្លាប់ដូចគ្នាខុសគ្នាត្រង់ថាមនុស្សស្លាប់វាខូចទ្វារនឹងអស់ហើយតែមនុស្សរស់អត់តន់ខូចទេតែវិញ្ញាណអត់កើតព្រោះបច្ច័យវាអត់ដល់ព្រមពេលហ្នឹងវាអត់មានរូបមកកាន់កលោមចក្ខុអត់មានសំឡេងមកប៉ះតិចមិនមានក្លិនមកប៉ះជាមកឬក៏ប៉ះដែរតែវាខ្វះមនសិការៈក្នុងការមើលអាឡ័យតែធ្លាក់ភ្លឹងទៅហើយយល់ទេណាតែនៅក្នុងមនោវិញ្ញាណមានចិត្តចិត្តនៅដើរត្រឹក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 ដូចដូចអីម៉ាស៊ីនកម្រងទីអត់អាចចេញភ្លើងបានអញ្ចឹងណាហ្នឹងអញ្ចឹងបើយើងសិក្សាពីជីវិតរាល់ថ្ងៃនឹងបានថាជាតិក្រោយនឹងដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងអត់មានខុសគ្នាទេតែឲ្យយល់ថាតាមធ្វើមួយមួយរបៀបនៃការកើតនៃចិត្តហ្នឹងកើតមិនបើយល់អាហ្នឹងជាតិក្រោយឈប់ឆ្ងល់ណាជាតិក្រោយឈប់ឆ្ងល់ដូចដំបងអាត្មាឆ្ងល់អញ្ចឹងដូចយើងផ្សាយនេះគេបើកវិទ្យុឲ្យនោះលឺនឹងជាតិឆ្ងល់អាសំឡេងវារត់តាមណាអញ្ចឹងណាឥឡូវអាត្មាផ្សាយតាមនេះឃើញមកពិភពលោកមែនទេនៅពេលគេបើកនៅពេលគេបើកគេឃើញរូបអាត្មាកំពុងឆ្កាដៃឆ្កាជើងនិយាយផងនេះ
ឃើញដូចតែញាតិញោមបើសិនជារូបនេះរត់ទៅវិញមិនដឹងថាវាត្រូវរត់ទៅតាមផ្លូវណាទេនោះជប់បើលើពិភពលោកបើគ្រប់កន្លែងបើសិនជារូបនឹងរត់ទៅអញ្ចឹងវារត់ទៅនោះសិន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 ថាតាមពិតអត់មានរត់ទេប្រព័ន្ធវានៅតាណាវាចាប់តំណងយល់ទេប្រព័ន្ធវានៅតាណាវាចាប់តំណងចាប់ហើយហើយរូបដែលចេញមែនទែនគឺចេញពីទូរស័ព្ទរបស់គេគ្រប់គ្រប់គ្នាមិនមែនចេញពីបោះអាត្មាទេចាប់បានខ្លះវាមានបច្ច័យនេះអានេះបច្ច័យចាស់ដូចបច្ច័យចាស់កន្លែងថ្មផ្សាយនេះដូចបច្ច័យចាស់ដូចកម្មចាស់កន្លែងដែលគេបើកន្លែងថ្មីដូចកម្មថ្មីវាចេញនៅក្នុងយកឯងបើយល់បានប៉ុណ្្នឹងហ្នឹងហ่ะហ្នឹងហ่ะត្រូវស្វែងយល់ទៀតត្រូវហ្នឹងហ่ะបច្ច័យមិនមែនតែបុណ្យទេបច្ច័យមានន័យថាគ្រប់យ៉ាងដែលអាចញ៉ាំងស្អីទៀតឲ្យកើតពាក្យថាបច្ច័យគឺហេតុគឺហេតុមូលហេតុហ្នឹងហ่ะមូលហេតុឧទាហរណ៍ថាដូចថ្មនិយាយមិញអញ្ចឹងណាដើម្បីឃើញរូបមួយវាមានបច្ច័យដល់ព្រម4ទី1មានចក្ខុនេះជាបច្ច័យមួយជាហេតុមួយភ្នែករបស់យើងនឹងជាហេតុមួយជាបច្ច័យមួយហ្នឹងហើយមានរូបនេះពណ៌ដែលវាមកប៉ះហ្នឹងពណ៌ហ្នឹងអាហ្នឹងបច្ច័យមួយទៀតហើយមានពលឺអាពលឺហ្នឹងបច្ច័យមួយទៀតហេតុមួយទៀតហើយអាចិតមានមនសិការចង់មើលហ្នឹងបច្ច័យមួយទៀតឃើញបច្ច័យអញ្ចឹងលក្ខណៈអញ្ចឹងបុណ្យក៏ជាបច្ច័យដែរតែជាបច្ច័យមួយក្នុងបណ្ដាបច្ច័យទាំងឡាយបច្ច័យមានច្រើនណាស់បច្ច័យមានច្រើនបច្ច័យទាំងអស់យើងក្នុងមហាប្រធានណាអារម្មណបច្ច័យដែលលោកសូត្រទៅពេលបាំងស្គាល់ធ្លាប់លឺហ្នឹងអារម្មណបច្ច័យអីទៀតហ៎អធិបតបច្ចយោអនន្តរបច្ចយោសមនន្តរបច្ចយោសត្វមេរៀនដែលយើងយកមកគិតទាំងអស់អារម្មណបច្ចយោនឹងស្អីគឺអារម្មណ៍ទាំងឡាយនេះសំលេងជាអារម្មណបច្ច័យណាសំលេងជាបច្ច័យមួយបើអត់មានសំលេងយើងមានតែជាក៏យើងស្ដាប់អត់ឮដែរបើអត់មានសំលេងសោះឃើញទេអញ្ចឹងខ្វះសំលេងជាបច្ច័យយើងអត់ឮឯងក្លិនជាបច្ច័យដែរហៅថាអារម្មណបច្ច័យបើអត់មានក្លិនតតេចេះសញ្ញាកាសយើងអត់ធំក្លិនទេបាបក៏ជាបច្ច័យបុណ្យក៏ជាបច្ច័យគ្រប់យ៉ាងដែលជាកិរិយាស្អីទាំងអស់ដែលវាញ៉ាំងស្អីមួយឲ្យប្រែប្រួលបានហ្នឹងហៅថាបច្ច័យទាំងអស់អញ្ចឹងណាបាទមិនតែបុណ្យមួយទេហ្នឹងហើយអបច្ច័យដែលនាំឲ្យកើតបុណ្យមានច្រើនណាបុណ្យទួបុណ្យទួសភាវៈល្អហ្នឹងវាអាស្រ័យបច្ច័យច្រើនយ៉ាងទៀតស្អីស្អីក៏ត្រូវការបច្ច័យច្រើនឧទាហរណ៍ថាអហេតុដែលនាំឲ្យកើតធម្មទេសនាមយៈឬក៏ធម្មសវនៈមានន័យថាបុណ្យដែលកើតពីការស្ដាប់ធម៌យល់ពេលនេះឧទាហរណ៍អញ្ចឹងណាជាចិត្តល្អមែនទេអាចិត្តល្អដែលយើងតាំងចិត្តដោយល្អស្ដាប់ធម៌ឲ្យយល់ហ្នឹងជាបុណ្យមួយយ៉ាងហៅថាធម្មសវនៈមយៈបុណ្យបុណ្យដែលកើតពីការស្ដាប់ធម៌ប៉ុន្តែបុណ្យនឹងកើតពីបច្ច័យអីខ្លះកើតពីអាវាសជាទីសប្បាយមកកន្លែងអង្គុយហ្នឹងវាមិនកក្រិចអាកាសជាទីសប្បាយមិនក្តៅពេកមិនត្រជាក់ពេកអាហ្នឹងបច្ច័យមួយទៀតបរិស័ទជាទីសប្បាយ
អ្នកពាក់ព័ន្ធនឹងអ្នកអង្គុយជុំគ្នានឹងមិនលោឡាពេកយើងស្ដាប់បានអឺអាហារជាទីសុបាយអត់សូវហេវឯមែនទេក្នុងពោះហ្នឹងហើយអានឹងជាបច្ច័យមួយទៀតសុខភាពជាទីសុបាយតោះសុខភាពនឹងអត់អីទៀតបើអង្គុយស្ដាប់ទៅឃើញបច្ច័យវាច្រើនណាណាបច្ច័យមានន័យថាគ្រប់យ៉ាងដែលឧបត្ថម្ភឲ្យរបស់មួយកើតឡើងនឹងឯងសុទ្ធតែជាបច្ច័យបច្ច័យមានប្រែថាលុយឯណាញោមម្នាក់នៅស្រុកអាត្មាក៏ស្ដាប់ធម៌ថាគ្រប់យ៉ាងកើតពីបច្ច័យក៏រីត្រូវតើអត់លុយធ្វើអីមិនកើតទៅយល់អញ្ចឹងចប់ហ្មងយល់ខ្លះហ្នឹងហើយបាទសាធុបាទបាទអស់ហើយណាបាទសុខសួរបាទបាទសាធុបាទនេះយកនេះបានគេអ្នកស្ដាប់តាមនោះឮបាទយករបស់អាត្មានេះអត់តាំងនេះផងតាពីនេះអឺខ្ញុំបករណាខ្ញុំបាទឈ្មោះងាចលបន្តមនីសវណ្ណជាអាចារ្យវត្តនៅក្នុងកេតនៈរស្មោះនេះហើយដែលខ្ញុំកាណាក្នុងពេលឱកាសនេះមានមោទនភាពយ៉ាងក្រៃលែងដោយបានឱកាសប្រគុណម្ចាស់បើពេលវេលាឲ្យសួរនៅសំណួរផ្សេងផ្សេងដែលមានចម្ងល់ក្នុងអកការិយាកាយនេះប៉ុន្តែសំណួរខ្ញុំកណានេះបែបប្រហែលជាឈៀងចូលក្នុងព្រះធម៌ខ្លះខ្លះដែរដោយសារជាយូរមកហើយដូចរឿងសំណួរមិញដោយសារឪពុកតែដែលកើតមកអត់មានហេតុមានបច្ច័យក្នុងវត្ថុទេជាការចម្ងល់ផ្សេងតែក្នុងពេលនេះខ្ញុំកណាឆ្ងល់ថាដោយថាសម័យថ្ងៃនោះមួយនោះព្រះដំណានវិភាកជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រទាននៅអវត្តដល់ភិក្ខុទាំងឡាយជាអនេកបកាហើយទីបំផុតព្រះអង្គក៏ទ្រង់មានបញ្ហាសួរដល់សោភកសមណេរថាឯកនិមកិញបានសេចក្តីថាតែមួយនឹងតើបានទៅអ្វីហើយក្នុងពេលនោះសោភកសមណេរព្រះអង្គក៏ទ្រង់ព្រះអង្គក៏បានឆ្លើយតបនឹងសំណួររបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ថាសព្វពេសត្តាអាហារដ្ឋិតកាបានសេចក្តីថាសពសត្វទាំងអស់ក្នុងលោកដែលរស់នៅបានអាស្រ័យដោយអាហារដូច្នេះអញ្ចឹងខ្ញុំកណាយឆ្ងល់រឿងអាហារនឹងមិនថាមនុស្សទេសូម្បីតែសត្វដែលឆានក៏វារស់នៅដោយសារអាហារដែរតែហេតុម៉េចបានសោបកសមណេលើកសំណួរនេះសួរថារស់នៅដោយបានដោយសារអាហារដូច្នេះខ្ញុំកាលណាមានការសង្ស័យថាតើអាហារនោះឈ្មោះអ្វីទៅដែរហើយអាហារនោះមានប្រមាណប្រភេទដែរសូមព្រះអង្គនឹងជួយវែកញែកឲ្យភ្លឺច្បាស់ហើយជាពិសេសគឺថាគុណភាពរបស់អាហារទាំងនោះតើបដល់ឲ្យសពសត្វយើងនេះខុសគ្នាឬក៏ដូចគ្នាសូមអនុមោទនាសូមអរតនានិមន្តណែរឿងឯកនាមកੰងហ្នឹងអាយ៉ៃគេយកទៅច្រៀងគេសួរគ្នាស្អីដែលមានតែមួយខ្លះគេថាព្រះអាទិត្យនៅក្នុងហ្នឹងពីរោះញាតិញោមមានពេលសិក្សាល្អក្នុងបេដក52បេដកលេខ52បើកតាប្រមាណសិលឹកទៅដល់ហើយ
សាមណេរបញ្ហាបងមានឯកនាមកੰងទ្វិនាមកੰងតេនាមកੰងចតុនាមកੰងបញ្ចនាមកੰងរហូតដល់នវនាមកੰងតសមានមកੰងណាធោអីដែលមានឈ្មោះថា1ឈ្មោះថា2ឈ្មោះថា3ឈ្មោះថា4ស្មានដូចជាធ្លាប់បរៀនម្ដងនៅកំពង់ធំឯកនាមកੰងសពេសតាអាហារថេតិកាសត្វទាំងឡាយទាំងនៅបានដោយសារអាហារអាហារទាំងអស់មាន4មិនតែបាយទឹកនំចំណីប៉ុណ្ណឹងទេមានកពលឹងការាហាកពលឹងការាហាហ្នឹងគឺអាហារបាយទឹកនំចំណីដែលយើងបរិភោគរៀងរៀងខ្លួនរៀងសត្វទាំងអស់ហ្នឹងបើគោទៅមានស្មៅទៅហ្នឹងក៏ហៅថាកពលឹងការាហារបស់គោអញ្ចឹងទៅចលែនមានដីទៅក៏ជាកពលឹងការាហាររបស់ចលែនអញ្ចឹងទៅណាហ្នឹងហើយប៉ុន្តែមិនតែប៉ុណ្្នឹងទេពីព្រោះពពួកសត្វខ្លះក៏មិនអាស្រ័យកពលឹងការាហារហ្នឹងដូចជាពពួកព្រំឬក៏ពួកអសញ្ញៃសត្វតាអីហ្នឹងអញ្ចឹងបានត្រូវមានអាហារផ្សេងទៀតមានភាសាហាណាភាសានេះគឺភាសាចេតសិកនឹងឯងដែលជាបច្ច័យឲ្យកើតវេទនាលោកលើកឧទាហរណ៍ដូចជាក្បាលពពែពីរជុលគ្នាអញ្ចឹងណាមានមโนសញ្ចេតនាហាណានឹងដល់លញ្ញិតញោមសិក្សាអភិធម្មតិចទៀតបានយល់បានលោកប្រៀបធៀបដូចជាភាសាហាអីហ្នឹងលោកប្រៀបដូចជាមេគោប្រឡាត់ស្បែកយើងដឹងឧទាហរណ៍មើលមេគោប្រឡាត់ស្បែកហើយនៅកណ្ដាលវាលរុយវារោមអីណាហ្នឹងឈឺសត្វមករោមមកអីយ៉ាងណាមិញយើងរាល់ថ្ងៃដែលយើងកើតសុខកើតទុក្ខវេទនាអីសពគ្រប់ដោយសារមានភាសាហាហ្នឹងណានឹងបើញោមមិនយល់ក្នុងចំណុចអាហារណាអានឹងថ្មស្នុកនិយាយទាំងអស់ហ្នឹងណាអាហារទាំងអស់ហ្នឹងមិនច្បាស់ចំណុចណាឬក៏ច្បាស់ហើយឬក៏មួយណាដែលមិនច្បាស់ថ្មនិយាយហ្នឹងចំមកណាមិនសូវច្បាស់ដូចអញ្ចឹងថាពាក្យថាអាហារដែលជាបច្ច័យក្នុងទីនេះបើជាកពលឹងការាហាវាញ៉ាំងឲ្យជាឲ្យជ្រួតជ្រាបទៅក្នុងរាងកាយរបស់យើងអញ្ចឹងណាដែលឲ្យសពសារពាង្គកាយនឹងរស់ប៉ុន្តែមិនតែប៉ុណ្្នឹងទេពីព្រោះនៅក្នុងកាយរបស់យើងជីវិតិន្ទ្រីវាមាន2មានរូបជីវិតិន្ទ្រីហើយនិងនាមជីវិតិន្ទ្រីកពលឹងការាហាចិញ្ចឹមរាងកាយណាចំណែកភាសាហាឬក៏មโนសញ្ចេតនាចាហាវាចិញ្ចឹមផ្លូវកចិត្តណាលក្ខណៈផ្លូវចិត្តឧទាហរណ៍ដូចជាបើមិនមានភាសាការប៉ះផ្ទប់អារម្មណ៍ទេវេទនាអត់កើតការដឹងសុខទុក្ខអត់កើតឡើងនឹងអញ្ចឹងនិយាយរួមសរុបមកអាហារទាំងពីរហ្នឹងគឺសម្រាប់ឲ្យរូបកាយនិងចិត្តវិញ្ញាណហ្នឹងរស់នៅប្រព្រឹត្តទៅប៉ណ្ណឹងនិយាយសរុបមកគឺប៉ណ្ណឹងឯងហ្មងអញ្ចឹងណាហ្នឹងបើមិនមានការសោយអារម្មណ៍បើមិនមានការដឹងរឿងសុខទុក្ខទេមនុស្សយើងវាមិនខុសពីគល់ឈើឯងមែនទេប្រកបជាដូចគល់ឈើបានហើយអញ្ចឹងហើយបានអាហារហ្នឹងមិនមែននៅត្រឹមតែកពលឹងការាហាដែលជាអាហារពំនូតទេវាមានអាហារផ្លូវចិត្តទៀត
ហ្នឹងហើយអញ្ចឹងបានជីវិតវាខុសពីដើមរុក្ខជាតិអញ្ចឹងថ្ងៃមុនគេសួរអាត្មាថាដើមឈើហ្នឹងវាមានជីវិតវិទ្យាសាស្ត្រគេរកឃើញជីវិតហ្នឹងហៅថាជីវិតដោយសន្និមត់តែជីវិតដែលជារូបជីវិតិន្ទ្រីឬក៏ជានាមជីវិតិន្ទ្រីនៅក្នុងដើមឈើវាអត់មានទេពីព្រោះតួជីវិតិន្ទ្រីហ្នឹងវាកើតពីកម្មសុទ្ធតែម្ដងហៅថាកម្មៈកម្មជ្ជរូបកម្មជ្ជរូបប៉ុន្តែនាមជីវិតិន្ទ្រីអាហ្នឹងវាកើតបច្ច័យបច្ចុប្បន្ននឹងអញ្ចឹងហ្នឹងពាក់ព័ន្ធជាមួយនឹងមេរៀនអភិធម្មខ្លះៗណាមនោសញ្ចេតនាហាគឺសំដៅចេតនានឹងអីណាចេតនាជាតួកម្មនឹងអីឲ្យយើងប្រព្រឹត្តយ៉ាងនេះយ៉ាងនោះដោយសារអានោះបើអត់អានឹងលើកដៃលើកជើងធ្វើការងារមិនកើតឃើញទេធ្វើអីអីទាំងអស់រាល់ថ្ងៃដោយសារមានអានោះនឹងអញ្ចឹងបាទប៉ុណ្ណឹងឈ្មោះ4ដូចវេទនាហាមួយទៀតណាអើវិញ្ញាណហាមួយទៀតនឹងវិញ្ញាណហាណាវិញ្ញាណហាមួយទៀតទៀតនឹងហាមាន4ហ្នឹងឯងប៉ុន្តែ3ជានាមមួយជារូបអញ្ចឹងណាភាសាហាមនោសញ្ចេតនាហាវិញ្ញាណណាហាជាផ្នែកនាមធម៌ហើយដល់កពលង្ការហាជាផ្នែករូបធម៌ហើយជីវិតរបស់យើងរាល់ថ្ងៃហ្នឹងវារស់បានដោយសាររូបធម៌និងនាមធម៌ហ្នឹងឯងហេតុអីបានជាព្រះអង្គត្រូវលើកឧទាហរណ៍ពីលើសពីកពលង្ការហារហូតមកដល់ភាសាហាមនោសញ្ចេតនាហានិងវិញ្ញាណហាប្រយោជន៍ក៏ដើម្បីឲ្យសត្វលោកយើងពិចារណាអំពីធម៌ទាំងឡាយស្ថិតនៅព្រោះបច្ច័យប្រសិទ្ធាអំណាចបច្ច័យអ្វីៗក៏ប្រព្រឹត្តទៅអត់បានគ្មានអីមួយដែលថាកើតមកហើយអត់មានបច្ច័យតតែងអត់ទេអកពលង្ការហាវាតតែងរូបកាយឲ្យមានកម្លាំងភាសាហាវាជំរុញឲ្យកើតការសោយអារម្មណ៍សពគ្រប់ឃើញទេវិញ្ញាណហាវាធ្វើឲ្យដឹងរឿងរ៉ាវគ្រប់រូបគ្រប់រឿងរ៉ាវទាំងអស់មនោសញ្ចេតនាហាវាធ្វើឲ្យកើតជាសកម្មភាពឃើញវាទៅពីបច្ច័យហ្នឹងណាណាខុសគ្នាអញ្ចឹងហ្នឹងហើយអញ្ចឹងបានវាតាំងវាកើតជាហេតុអីវា movement ឲ្យយើងធ្វើជាសកម្មភាពហើយលទ្ធផលមនុស្សយើងខុសគ្នាទាំងអស់ដោយសារអាហារផ្សេងគ្នាហ្នឹងឯងបើទីកពលង្ការហាឲ្យមានរូបរាងកាយវាមិនខុសគ្នាប្រមាណទេតែដែលឆ្លាក់មនុស្សឲ្យទៅជាខុសគ្នាច្រើនគឺអាមនោសញ្ចេតនាហានិងវិញ្ញាណហាហ្នឹងដែលធ្វើឲ្យសត្វលោកយើងមានកម្មជារបស់ខ្លួនហ្នឹងផ្សេងគ្នាអញ្ចឹងឯងកាលណាយើងឃើញទៅដល់ហេតុនឹងយើងសិក្សាពីផលទៀតទើបយើងឈប់ទៅអញ្ចឹងនឹងវិលមកធัวខាងដើមបាញ់មិញថាកាលណាយើងឃើញដល់បច្ច័យផ្សេងគ្នាហើយយើងឃើញសត្វលោកដែលមកប្រព្រឹត្តមានអាជាស្រ័យខុសគ្នាពីព្រោះតែអាហារនឹងខុសគ្នាអញ្ចឹងណាខុសគ្នាអញ្ចឹងមានឈ្មោះតែ4នឹងទៀតមានឈ្មោះតែ4នឹងមែនប៉ុន្តែពេលដែលធ្វើឧទាហរណ៍ដូចមនោសញ្ចេតនាហាអញ្ចឹងមានឈ្មោះតែមួយដូចគ្នាប៉ុន្តែពេលដែលបរិភោគពេលដែលធ្វើពេលដែលកើតឡើងបំណងនៃការគិតនឹងអត់ដូចគ្នាទៀតយ៉ាងហើយបានជាលទ្ធផលមនុស្សយើងមិនដូចគ្នាទេអញ្ចឹងបើយើងឃើញដល់ហេតុផ្សេងគ្នាយើងកុំមកស្អប់ធ្វើមុខនោះហ្នឹងឯងស្អប់មុខគាត់នឹងដែរស្អប់យកយាយនឹងដែរមិនមែននិយាយនេះទេអាត្មាគាត់ចេះអល់អញ្ចឹងទេ
ថាមុខគាត់អញ្ចឹងមកពីអាហារដែលគាត់បរិភោគពីមុននោះវាផ្សេងពីយើងមនោសញ្ចេតនារបស់គាត់ពីមុននោះវាផ្សេងពីយើងបានមុខគាត់មកអញ្ចឹងយល់ទេហ្នឹងណាអញ្ចឹងយើងកុំមកបន្ទោសតផលយើងទៅមើលហេតុដែលថាអាហារក្នុងទីនេះគឺហេតុហ្នឹងឯងហេតុដែលឲ្យសត្វលោកទៅជាយ៉ាងណាមួយហ្នឹងឯងបាទសាធុបានទៅបានណាហ្នឹងមានទេនេះមកកាន់បោះថ្មនេះបានគេស្ដាប់ក្នុងលើលើគឺកាន់ខ្ញុំបងសូមក្រាបថ្វាយបង្គំព្រះអង្គធ្លាប់ប្រាថ្នាចង់ថ្វាយបង្គំព្រះអង្គបន្ទាល់ឥឡូវជួបវិញអំខ្ញុំគាត់មានកូនស្រីតែមួយហើយដល់ពេលគាត់ស្លាប់ទៅយាយម៉ែបងប្អូនហ្នឹងចាញ់លុយធ្វើបុណ្យទាំងអស់ដល់ពេលរួចហើយបាននឹកឃើញថាអូចង់កូនគាត់អត់បានចាញ់លុយអីបន្តិចហើយដល់អញ្ចឹងកូនគាត់ដឹងបានបនអត់អញ្ចឹងគាត់ថាពេលជួបសួរលោកគ្រូឲ្យផងតែប៉ុណ្ណឹងអស់ច្បាស់ខ្ញុំលេងម៉មសុំជំនួយមួយទៀតព្រោះចាំពួកចាហ្នឹងហើយហួចទៀតហើយគេណ៎ណាដែរណាណាសុំណែបានគុំបងមានប្រមោប្រមាណនេះខ្ញុំកណាមកជាអ្នកនាំសំណួរក្មួយស្រីនិងបូនស្រីកាត់ដែលធ្វើអាហារចំណានហើយកាត់ឲ្យខ្ញុំជាប្រធានគណៈកម្មការនេះថាកុំភ្លេចតោតសួរលោកកណាសំសួរໃຄទេក្មួយស្រីនិងបូនស្រីថាជួយសួរប្រគុណម្ចាស់មើលតើអ្នកធ្វើដាំស្លជាចុងភៅហ្នឹងហើយបានភ្លុកមិនតើបាបទេព្រះអង្គមានតែប៉ុណ្្នឹងព្រះអង្គកណានេះហើយជាមិនមានសំណួរខ្ញុំសំណួរផងប្អូនហើយប្អូនស្រីក្មួយស្រីហ្នឹងកំពុងតែធ្វើចំអិនដាំស្លហ្នឹងធ្វើឲ្យយើងទាំងអស់គ្នានឹងប្រកេនប្រសង់ប្អូនស្រីក្មួយស្រីខ្លាចបិណ្ឌនឹងបាបយ៉ាងណាចង់ឲ្យគុណម្ចាស់បំភ្លឺកណាសូមអស់សំណួរប្អូនស្រីណាអរគុណផងថែមទៀតឬមួយក៏យ៉ាងម៉េចខ្ញុំខាងក្រោយមិនសិនលួទៀតដូចមិនត្រូវអស់ចាឆ្លើយទី2មុនត្រឹមតែភ្លក់អត់អីទេកុំអោយដាក់មកឆ្អែតសំបីតែឧទាហរណ៍ដូចជាយើងមើលអាហារស្ដាច់អីគេត្រូវមានអ្នកភ្លក់មុនមិនយ៉ាងគេខ្លាចអីប៉ុន្តែគេមិនមែនទៅមើលងាយស្ដាច់អីណាថាបើត្រូវពុលឯងពុលគេមុនទៅហ្នឹងអត់អីទេហើយសំណួរមិញសួរថាម៉េចធ្វើបុណ្យចាំចេញលុយអញ្ចឹងហ៎អ្ហ៎អង្គគាត់មានកូនស្រីតែមួយនៅពេលហ្នឹងស្លាប់ដល់ហើយកូនស្រីហ្នឹងអត់បានចេញលុយទេអង្គអីជ័យម៉ែអីគឺចេញទាំងអស់អង្គមីងតាញាណាអ្ហ៎រឿងប៉ុនមែននៅលុយទេប៉ុននៅក្នុងចិត្តរបស់យើងណាបាទបាទនៅក្នុងចិត្តរបស់យើងអឺ
សពថ្ងៃយើងប៉ុន្តែធ្វើបន់ផ្កានេះវាត្រូវការលុយហើយមែនទេបើយកតែផ្កាមែនតេនមកមកបើសប្បាយចិត្តណែហើយមកថាតែផ្កាប្រាក់ប៉ុន្តែក្រៅពីនឹងអឺបើយើងបដោតតែទៅលើលុយយើងអត់យល់ពាក្យថាបន់ទេបើគិតថាលុយនៅលើតែបន់អះបន់ទៅទល់តែមានលុយចិត្តតបោះនៅក្នុងព្រៃដែលមកជីវិតលោកលោកលះអស់អាលីងទៅនៅតបៈធัวក្នុងព្រៃអានឹងអត់បន់ងាប់ហើយមែនទេអានឹងគិតមើលមើលបន់ពាក់ប៉ុននឹងចិត្តញាតិញោមយកលុយមកជួបបន់មែនក៏ត្រូវពាក់ប៉ុននឹងចិត្តដែរចិត្តចង់ជួយចង់ធ្វើឲ្យកន្លែងវាកើតដើម្បីងាយគេមកស្នាក់មកអាស្រ័យអីចឹងចិត្តល្អកើតពីចិត្តល្អនឹងទៀតបន់វានៅតែនឹងទេហើយវិធីសាស្ត្រនៃការធ្វើបុណ្យហ្នឹងមានដល់ទៅ10ទាននិមយបុណ្យពាក់ព័ន្ធការឲ្យអាមួយហ្នឹងដំបូងចាប់ពីទី2ទៅអត់ពាក់ព័ន្ធទេអបច្ចាយនិមយបុណ្យជួយបំរើខ្នះខ្នែងយើងមិនចេញលុយមែនឧទាហរណ៍គេទិញចង្ហាន់មកគាត់ទិញចង្ហាន់ច្រើនគាត់រៀបម្នាក់ឯងមិនតន់យើងមកជួយគាត់ខាន់ជួយលើកជួយអីហ្នឹងអាថាអបច្ចាយនិមយបុណ្យនិយាយរួមនឹងចេញពីចិត្តទាំងអស់ញាតិញោមមើលទៅតែចេញពីចិត្តទាំងអស់ណាចិត្តខ្នះខ្នែងជួយសីលមយបុណ្យកើតពីការរសាសិលដោយការសម្អាតកាយវាចាភាវនាមយបុណ្យកើតពីការចម្រើនចិត្តស្ងប់ឃើញទេសុទ្ធតែជាបុណ្យណាអើឃើញគេធ្វើល្អត្រេកអរជាមួយនឹងសេចក្តីល្អរបស់គេមិនចំណែនហៅថាបត្តានុមោទនាចិត្តល្អទៀតណាពេលធ្វើល្អហើយមានគំនិតថាចង់ឲ្យអ្នកដតីហ្នឹងត្រេកអរនឹងអំពើល្អដែរក៏ចែកបុណ្យឲ្យគេមានន័យថាឲ្យគេត្រេកអរជាមួយខ្លួនបុណ្យទៀតដោយចិត្តល្អទៀតមិនអួតទេណាអាអួតផ្សេងណាអូខ្ញុំថ្ងៃនេះធ្វើអស់$10,000ប៉ុន្តែពិតអួតទេណានេះអាអួតហ្នឹងមែនទេប៉ុន្តែបើក្នុងបំណងឧទាហរណ៍ថាយើងទៅស្រុកខ្មែរអីចឹងឬក៏ទៅឯណាខ្ញុំបានធ្វើសាលារៀនខ្ញុំបានធ្វើបង្គន់ខ្ញុំបានធ្វើអីអីផ្ទះអីជូនអ្នកក្រអីចឹងប៉ុន្តែក្នុងគោលបំណងរបស់អ្នកនិយាយហ្នឹងចង់ឲ្យគេអនុមោទនាចង់ឲ្យគេធ្វើដែរអាហ្នឹងចិត្តល្អយល់ទេប៉ុន្តែបើខណ្ឌមកអួតទេអាហ្នឹងមែនទេប្រយ័ត្នច្រឡំអស់ប៉ណ្ណេះអស់ប៉ណ្ណេះដើម្បីឲ្យគេកោតហ៎អានឹងមែនបុណ្យទេធម្មទេសនាមយៈបុណ្យដោយអាត្មាណាមកហ្នឹងអត់មានត្រូវចំណាយលុយមួយរៀលទេមានញាតិញោមអ្នកអស់លុយវិញមែនទេប៉ុន្តែអ្វីដែលអាត្មាឲ្យពេលនេះគឺឲ្យធម្មទានដោយផ្ចិតផ្ចង់ថាចង់ឲ្យញាតិញោមយល់កើតពីចិត្តល្អបុណ្យញាតិញោមមានចងល់ស្ដាប់ទៅអស់ឆ្ងល់កើតពន្លឺបញ្ញាបនដែរឃើញទេចុងក្រោយទិដ្ឋជុកម្មធ្លាប់តែយល់ខុសស្ដាប់ទៅវាលែងខុសទៅបានយល់ត្រូវទៅកើតបនទៀតឃើញទេសម្រេចមកអំពីចិត្តនឹងបននៅត្រង់ណាចិត្តនឹងហើយធ្វើបន់នៅឯណាគ្មានកន្លែងធ្វើទេ
ប៉ុន្តែបុណ្យសម្រេចអំពីចិត្តហ្នឹងឯងសម្រេចដោយកាយវាចាចិត្តអាហ្នឹងទ្វាវាទ្វាវាចេញទ្វាចេញទៅតាមទ្វាកាយទ្វាវាចាទ្វាចិត្តប៉ុន្តែមូលរបស់វានៅលើចិត្តហើយបើចង់បានបុណ្យត្រូវធ្វើយ៉ាងណាបុណ្យមិនបាច់ចង់បានទេចង់បានបុណ្យមិនសូវបានបុណ្យទេត្រូវស្វែងយល់ពីបុណ្យវិញកាលណាស្វែងយល់ពីបុណ្យបុណ្យកើតឯងអញ្ចឹងបានប្រើពាក្យថាបញ្ញមយៈមយៈបុណ្យបុណ្យសម្រាប់ពីអីសម្រាប់ពីអីសម្រាប់ពីអីសម្រាប់អំពីទានសម្រាប់អំពីសិលសម្រាប់អំពីអបច្ចាយណៈអីចឹងទៅហើយបើយើងចេះតែចង់បានបុណ្យច្រើនបុណ្យច្រើនយកបុណ្យទៅទុកឯណាឡើយមកសួរវាអត់មានកន្លែងទុកទេយើងទៅរៀនយើងប្រើពាក្យកាត់ថាយើងចង់ចេះមែនទេយើងមិនមែនថាចង់បានចំណេះទេគ្រាន់តែចង់ចេះតែចង់ចេះត្រូវធ្វើម៉េចរៀនវាមិនបាច់ទៅដល់ដុតធូបក្នុងសាលាហ្នឹងសូមឲ្យខ្ញុំបានចេះមកលោកហើយសូមម៉េចទេធ្វើហេតុរបស់វាអញ្ចឹងទីមួយត្រូវស្វែងយល់ថាតើស្អីជាបុណ្យកាលណាយល់ស្អីជាបុណ្យពិតប្រកបហើយមិនបាច់បង្ខំមនុស្សហ្នឹងឲ្យធ្វើទេញាតិញោមណែត្រូវធ្វើបុណ្យណាអាហ្នឹងនឹងអត់យល់ទេចេះបង្ខំគ្នាទៅបើមនុស្សយល់បុណ្យពិតប្រកបកុំណានាហាមហាមបានទេដូចញាតិញោមដែលអាត្មានិយាយពីរឿងទៅរកពេទ្យចឹងឲ្យតែញាតិញោមដឹងថាពេទ្យហ្នឹងអាចព្យាបាលញាតិញោមបានអស់លុយក៏ទៅឲ្យពេទ្យព្យាបាលដែរបុណ្យមានតួនាទីយ៉ាងពិសេសរបស់វាគឺលាងជម្រះបាបបើកុសលណាអំពើណាដែលយើងហៅថាបុណ្យបុណ្យដែរតែវាអត់មានតួនាទីលាងជម្រះសេចក្តីអាក្រក់ក្នុងចិត្តទេមិនមែនបុណ្យទេអញ្ចឹងបានជាសេចក្តីល្អរបស់អរិយបុគ្គលជាថ្នាក់ព្រះអរហន្តសេចក្តីល្អរបស់លោកមិនហៅថាបុណ្យទេហៅថាកិរិយាមានន័យថាត្រឹមតែជាការធ្វើវាអស់តួនាទីកម្ចាត់បាបអញ្ចឹងដែលយើងត្រូវការបុណ្យមកពីក្នុងខ្លួនវានៅមានបាបយើងត្រូវការថ្នាំលេបមកពីមានមេរោគអស់រោគឈប់លេបថ្នាំតែថាបុណ្យបុណ្យហ្នឹងណាមិនយកបុណ្យទៅធ្វើស្អីទេបុណ្យហ្នឹងគឺសម្រាប់យកមកសម្អាតចិត្តនឹងតម្ងន់ញាតិញោមបើមិនមែនជាការលាងជម្រះសេចក្តីអាក្រក់ក្នុងចិត្តលះបង់ការយល់ខុសលះបង់ការគិតខុសលះបង់មតិកៈទោសៈមោហៈក្នុងចិត្តបើមិនបានមកធ្វើទូនាទីលះកម្ចាត់បាបក្នុងចិត្តទេមិនមែនបុណ្យទេយល់ទេចឹងបុណ្យណាបុណ្យដូចថ្នាំម្យ៉ាងកម្ចាត់បាបពោះអត្តរបស់កុសលច្បាស់ហ្មងអកុសលវិធិងសនៈរៈសੰដែលឈ្មោះថាកុសលព្រោះតែកម្ចាត់បង់អកុសលបើវាមិនដើរតួជាការកម្ចាត់បង់អកុសលទេមិនមែនកុសលទេបើមិនកម្ចាត់បាបទេវាមិនមែនបុណ្យទេយល់ទេចង់ធ្វើពិធីប៉ុណ្ណាក៏ដោយចង់ធ្វើ20ថ្ងៃអស់100លានក៏ដោយតែបើមិនដើម្បីកម្ចាត់បងសេចក្តីអាក្រក់ក្នុងចិត្តទេមិនបុណ្យទេអានឹងពិធីបុណ្យពិធីបុណ្យនឹងបុណ្យខុសគ្នាណាបុណ្យគឺសេចក្តីស្អាតផ្លូវចិត្តដែលលាងជម្រះអាកភិបកក្រិចផ្លូវចិត្តលាងចណែនដិនទាលាងការមើលងាយមើលថោកលាងអស្មិមានអ្នកលាងមិច្ឆាទិដ្ឋិលាងការប្រកាន់ខុសអីសពគ្រប់ហ្នឹងអានឹងឲ្យបុណ្យតែបើធ្វើពិធីធំអានឹងមិនមែនបុណ្យទេហៅថាពិធីបុណ្យ
យល់ពិធីបុណ្យនឹងបុណ្យនេះអញ្ចឹងបានមានតែអ្នកសួរអាត្មាធ្វើបុណ្យបែបម៉េចដើម្បីកុំឲ្យវាចេះមើលចុះក៏អត់យល់បុណ្យបើយល់បុណ្យបុណ្យគេធ្វើរាល់ថ្ងៃសូម្បីតែដេកក៏គេធ្វើដែរអាបុណ្យហ្នឹងហើយយើងដល់ដេកធ្វើបុណ្យហ៎ហ៎មើលមានដល់ដេកធ្វើបុណ្យហ៎ដេកធ្វើបុណ្យហ្នឹងម៉េចមិនតែស្ដាប់ធម៌ទេឧទាហរណ៍ថាក្រាន់តែដេកទៅហ្នឹងនឹកឃើញគំនុំគុំគួនពីណាមួយធ្វើឲ្យអញខឹងភ្លាមឃើញកង្វល់ផ្លូវចិត្តហ្នឹងកើតទៅណាទាញមេត្តាមកដាក់ព្រឹបធ្វើម៉េចគាត់នឹងវាតែប៉ុណ្្នឹងសត្វលោកប្រព្រឹត្តទៅតាមកម្មអនុគ្រោះឲ្យគាត់ចុះឃើញទេអាចិតអនុគ្រោះកើតឡើងអាហ្នឹងដេកធ្វើបុណ្យហ្នឹងដែរលេអដេកដេកទៅចង់នឹកស្រឡាញ់ប្តីគេឧទាហរណ៍អញ្ចឹងគិតឡើងវិញភ្លាមទៀតបើអញយកលុយតាក់តន្តិចក៏បានហើយប៉ុន្តែនោះគិតប្រពន្ធគេកូនគេគេប្រត់ប្រះគ្រួសារគេមិនល្អទេណាហើយកុំអីនេះអាចិតពិចារណាហ្នឹងបន់ទៀតលក្ខណៈអញ្ចឹងផ្សិតតបន់ជុំវិញជីវិតយើងធ្វើម៉េចឲ្យជីវិតហ្នឹងបានប្រសើរនឹងហាតាធ្វើបន់អាហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធបញ្ញញ្ញជេបរិសោកយរាណាកយរាថេនឹងប៉ុណ្ណាប៉ុណ្ណឹងបុគ្គលកប៣ធ្វើបន់រឿយរឿយកប៣ធ្វើបន់ជានិច្ចគឺធ្វើអញ្ចឹងគិតល្អកំចាត់សេចក្តីអាក្រក់នឹងជារឿយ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 ប៉ុន្តែយើងស្ដាប់មិនបានអាណាធ្វើម៉េចធ្វើបន់ផ្កាម្ដងអស់លុយមកកកកឲ្យធ្វើរឿយរឿយម៉េចតែអានឹងពិធីបន់មួយដែលយើងចង់ធ្វើសម្រាប់អីមួយទេប៉ុន្តែជីវិតរាល់ថ្ងៃពេលគិតពេលនិយាយពេលធ្វើនឹងឯងមានអីអស់អស់ហ៎បាទនេះយកនេះបានលើកណាសូមអ្នកមាសការចំពោះប្រវត្តនត្រៃមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈកណាសូមអ្នកមាសការចំពោះលោកម្ចាស់គ្រូនិងព្រះភិក្ខុសង្ឃគ្រប់ព្រះអង្គកណាមាន3សំណួរសំណួរទី3ប្អូនកណាឆ្ងល់ប៉ុន្តែសំណួរទី1ទី2កណាចង់សួរពេលកណាស្ដាប់ត្រង់សង្គាយនីលើកទី1ព្រះមហាកស្សបៈលោកជ្រើសតែព្រះអរហន្តចូលរួមសង្គាយនីព្រះធម៌ព្រះវិន័យត្រង់ចំណុចហ្នឹងកណាឆ្ងល់ថាតើលោកជ្រើសយ៉ាងម៉េចលោកធ្វើការប្រឡងឬក៏លោកមានញៀនដោយគ្រាន់តែក្រឡេកមើលលោកអាចដឹងថាបុគ្គលភិក្ខុសង្ឃអង្គនេះជាព្រះអរហន្តភិក្ខុសង្ឃអង្គនេះជាពុទ្ធជនដល់ឡើយហើយសំណួរទី2ត្រង់អភិធម្មពេលដែលថាយើងចុកពួរអើពេលដែលថាយើងចុកពួរគឺមានភាពតឹងប៉ះចំសាច់ពួរពេលដែលយើងឃ្លានមានភ្លើងដុតនៅក្រពះហ្នឹងហើយប៉ុន្តែពេលកណាឆ្ងល់ថាពេលដែលយើងងងុយតែប្រវាងយើងយ៉ាងម៉េចដែរដូចថាបើយើងសម្រានលក់អាហ្នឹងចិត្តយើងនៅក្នុងដូចយើងនៅក្នុងប្រវាងប៉ុន្តែពេលយើងងួយអាហ្នឹងយ៉ាងម៉េចវិញកណាឆ្ងល់ត្រង់ហ្នឹងសំណួរទី3បងកណាឆ្ងល់ថាដូចថាអ្នកអាជីវករលក់ដូរគេប្រើប្រាស់ជាតិគីមីដាក់ចូលក្នុង
ចំណីអាហារតើអានឹងចូលក្នុងបាណាតិបាដែរឬទេព្រោះថាដាក់នឹងដឹងថាពេលដែលថាអតិថិជនប្រើប្រាស់ទៅនឹងអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពហើយដោយសារតែដូចថាជាតិគីមីនឹងផ្សំចូលគ្នាកាន់តែច្រើនឡើងច្រើនឡើងក៏អាចធ្វើឲ្យស្លាប់បានដែរអញ្ចឹងចូលទៅក្នុងបាណាតិបាដែរឬទេសូមលោកម្ចាស់គ្រូបកស្រាយដោយអនុគ្រោះគណៈសូមអរគុណបាទសំណួរទី1ពីរឿងការជ្រើសរើសព្រះរហន្តអឺបើមែនទែនទៅវិស័យរបស់អ្នកមានឈានយើងពិបាកគិតអឺនៅក្នុងអចិន្ត័យ4ឈាននវិស័យោវិស័យរបស់អ្នកមានឈានមានអភិញ្ញាយើងទោះបីយើងគិតក៏មិនយល់ដែរតែគ្រាន់តែឆ្លើយតាមធម៌អ្នកដែលបានសម្រេចព្រះរហន្តហើយមួយអន្លើដោយបដិសម្ពទាមានបដិសម្ពទាមានវិជ្ជា3នឹងគឺមានវិជ្ជាមួយហៅថាបរចិត្តវិជ្ជាជាអភិញ្ញាបរចិត្តវិជ្ជានឹងគឺអាចដឹងចិត្តអ្នកដទៃបានអភិញ្ញាមានន័យថាការដឹងដល់ក្រៃលែងលើសពីកម្រិតយើងធម្មតានឹងលោកអាចដឹងកម្រិតគ្នាទៅវិញទៅមកបានបុគ្គលនេះយ៉ាងនេះបុគ្គលនោះយ៉ាងនោះប៉ុណ្្នឹងអានឹងដឹងតែគ្នាលោកចឹងទៅណាយើងមិនដឹងទេអាត្មាមិនដឹងទេដោយមិនចាំបាច់ទៅសួរគ្នាទេមកលើកឧទាហរណ៍ដូចជារឿងអមេតកមេដានឹងគាត់មិនតន់ជាព្រះរហន្តផងជាអនាគាក៏ប៉ុន្តែគាត់មានចេតោបរិយវិជាហៅថាបរចិត្តវិជាជាអភិញ្ញាណាភិញ្ញា5ភិញ្ញាទាំងអស់6ប៉ុន្តែនៅក្នុងហ្នឹងមានបរចិត្តវិជានៅពេលដែលនាងសម្រេចគុណធម៌ជាអនាគាហើយមានអភិញ្ញាហ្នឹងនាងពិចារណាមើលភិក្ខុទាំង30អង្គដែលនាងឧបត្ថម្ភហ្នឹងនាងរៀនធម៌ពីភិក្ខុទាំង30អង្គហ្នឹងប៉ុន្តែនៅពេលដែលនាងមិនទាន់សម្រេចគុណធម៌នាងអត់ដឹងដូចគ្នាដល់ពេលសម្រេចហើយនាងពាល់ត្រូវនៅធម៌ហើយវាមានបិតបាមកជាកើតពីធម៌វាសុខស្ងប់យ៉ាងម៉េចហើយចង់ដឹងថាតើលោកម្ចាស់ទាំងអស់អង្គនឹងលោកបានឃើញគុណធម៌ដូចអាត្មាអញហើយឬនៅលោកក៏ចូលឈានជាបាទហើយបានញ៉ាំងអភិញ្ញាឲ្យកើតឡើងត្រួតមើលចិត្តរបស់ភិក្ខុទាំងអស់ហ្នឹងស្រាប់តែឃើញថាបធុជជនញុកទាំងអស់នឹងឲ្យយាយដាំបាយឲ្យសម្រាប់ធัวមុនមិនចឹងណាអានេះគ្រាន់តែជាលើកឧទាហរណ៍ថាមិនបាច់និយាយទេលោកអាចត្រួតពិនិត្យមើលចិត្តដឹងប៉ុន្តែកុំសួរអាត្មាថាមើលអាម៉េចទៅណាអាត្មាមិនដឹងទេណាណាចំណុចទី2សួរអំពីពេលងងុយវាមកពីកត្តា2យ៉ាងមួយមកពីធម្មពលរាងកាយរបស់យើងវាខ្សោយវានឿយហត់ខ្លាំងក៏អាចធ្វើឲ្យងងុយ
មួយទៀតថៃនិមិត្តៈគ្រប់សង្កត់ថៃនិមិត្តៈគ្រប់សង្កត់ហ្នឹងវាជាលក្ខណៈលោភៈមូលចិត្តហ្នឹងហើយវាជាប់ជាពតនៃខ្ជិលវាជាអោសថៃហ្នឹងមិត្តធាំងនៅពេលហ្នឹងវាអត់តន់ធ្លាក់ចុះប្រវាំងទេប៉ុន្តែចិត្តពេលហ្នឹងមានកម្លាំងខ្សោយទោះបីវាជាលោភៈប៉ុន្តែមានកម្លាំងខ្សោយភាពខ្ជិលច្រអូសហ្នឹងវាកើតដល់វាកើតវាញ៉ាំងឲ្យរូបកាយហ្នឹងអត់ចង់ធ្វើអីទេវាទៅទាំងងុកងងុយងងឹកងងក់ជាពិសេសពេលមកស្ដាប់ធម៌ហ្នឹងងុយដេកណាស់វារារាំងកុសលបើថាទៅមើលរឿងកំ្លែងវិញអត់ទេអត់អីទេតែមកអង្គុយស្ដាប់ធម៌ស្ងាត់រហូតញាតិញោមខ្លះទេណាអានឹងអត់មានអីទេគឺថៃនឹងមិត្តធាំងថៃនឹងមិត្តធាំងអញ្ចឹងបានវិធីកំចាត់បងនៅការងងុយងោកងក់នឹងមានអឺព្រះអង្គសំដែងជាមួយប្រមោកលៀនណោះមានវិធីច្រើនណាណាមានតាំងពីបើថាលងុយពេកទៅយកដៃស្ទាបខ្លួនឯងគ្រប់កន្លែងហ្នឹងទៅអានឹងស្វាងបន្តិចដែរអឺជើងកាលទៅក៏ត្បាល់លឹកទៅជាព្រះអង្គប្រាប់វិធីច្រើនណាអាចជាការដើរចង្ក្រមអញ្ចឹងដើម្បីប្រឆាំងវាអញ្ចឹងសួរថាល្ងងុយហ្នឹងល្មិចល្ងុយហ្នឹងគឺមានលក្ខណៈពីរគឺពាក់ព័ន្ធនឹងការហត់នឿយខ្លាំងហើយពេលខ្លះអត់មិនបាច់ហត់នឿយខ្លាំងទេខ្ជិលហ្នឹងវាចូលមកហ្នឹងហើយគឺថៃនិមិត្តៈហ្នឹងឯងហ្នឹងអញ្ចឹងហើយពីរឿងដាក់ថ្នាំហ្នឹងអាត្មាវាពិបាកវិនិច្ឆ័យណាស់ដោយសារអឺវាពាក់ព័ន្ធជាមួយនឹងមុខរបរយើងសពថ្ងៃហើយវាពាក់ព័ន្ធនឹងទឹកចិត្តអ្នកដាក់ថ្នាំនឹងទៀតថាដាក់ថ្នាំនឹងក្នុងចេតនាសម្លាប់មនុស្សឬអត់ឬក៏ដាក់ដើម្បីការពារផលិតផលវិនិច្ឆ័យឲ្យទៅជាបាណាតិបាតតែម្ដងវាទល់តែមានចេតនាសម្លាប់តែម្ដងហ្នឹងបានវាចូលទៅក្នុងបាណាតិបាតក៏ប៉ុន្តែបើសិនជាយើងដឹងតើកណាប្រើប្រាស់វាអាចមានបញ្ហាប៉ះពាល់ដល់សុខភាពហើយបូករួមទាំងការប្រមាថស្អីស្អីទៅឲ្យទៅចំណេញអាហ្នឹងក៏វាដូចជាមិនបានប៉ះពាល់រឿងសម្លាប់ដោយផ្ទាល់ទេប៉ុន្តែនេះគឺជាការហើយបើយើងមែនតែនទៅគឺជាលក្ខណៈព្យាបាទព្យាបាទវាជាមនោទុច្ចរិតយល់ទេជាមនោទុច្ចរិតវាមិនមែនជានៅក្នុងលក្ខណៈបាណាតិបាតតែម្ដងទេព្រោះនេះគឺយកការចំណេញជាធំដោយមិនខ្វល់ពីណាកើតទុកអីក៏កើតទុកទៅអានឹងវាខ្វះមេត្តាធម៌កន្លែងហ្នឹងវាខ្វះមេត្តាធម៌ហើយវាអាចប្រព្រឹត្តទៅជាការព្យាបាទអានាស្អីស្អីឲ្យតែអញ្ចឹងណាហ្នឹងណាបើវាការឆ្លាស់គ្នាព្រោះតែការចង់បានចំណេញច្រើនហ្នឹងជាលោភៈប៉ុន្តែបើយើងគិតថាពីណាស្អីស្អីទៅអាកណៈចិត្តហ្នឹងជាចិត្តព្យាបាទហ្នឹងហើយតែឲ្យចូលជាបាណាតិបាតហ្មងមែនទេបាណាតិបាតទោះតែព្យាយាមស្លាប់ហ្មងអញ្ចឹងណាហ្នឹងអញ្ចឹងប៉ុណ្្នឹងឯងបងអស់ហ៎មួយទៀតមិនដែលបានជួបយូរនៅសមាធិអស្ចារ្យគុណណាសូមអបអរទៅសូមអធិស្ឋានដោយមានសំណួរនឹងវាច្រើនប៉ុន្តែឱកាសវាមិនអំណោយទានដូច្នេះចុងក្រោយចង់
មកសនួរទៀតចោះសូមអធិស្ឋានណាណាដោយសេចក្តីថាពេលមួយនោះមានចិត្តបាបបានចូលទៅរតនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យព្រះអង្គទ្រង់យាងចូលកាន់ប្រពរិនិព្វានហើយព្រះអង្គក្នុងពេលនោះក៏បានទទួលការរតនារបស់មាដោយពុទ្ធកាថាអិតោតិណេមាសានំតថអច្ឆយេណកតោតថាកតោបរិនិព្វានសីសមិបានសេចក្តីថាមនាលមាមានចិត្តបាបអ្នកជោមានសេចក្តីខ្វល់ខ្វាយតែចោះការបរិនិព្វានរបស់រថាគាត់មិនយូរទេនឹងមានដល់រថាគាត់មិនយូរទេកន្លងពីថ្ងៃនេះទៅ3ខែទៀតរថាគាត់នឹងបរិនិព្វានហើយហើយមាក៏ចេញបាទទៅព្រះអង្គក៏ត្រង់យាងដោយប្របាទាឆ្ពោះទៅកាន់គោដាគិរៈសាលានាព្រៃមហាវ័នកណាលោកដែលមានភិក្ខុសង្ឃជាបរិវារហែហោមទៅជាមួយផងដល់ពេលនោះព្រះអង្គបានគង់ប្រថាព្រួយក៏ត្រង់សម្ដែងនៅធម្មកថាពីរោះកបោះកបាយយ៉ាងអនេកកបកាហើយទីបំផុតព្រះអង្គក៏បានបញ្ជាក់នៅដោយការបឋមមួយបទថាសាសនៈប្រមចរិយធម៌គប្បីថត់នៅអស់កាលជាយូរអង្វែងដល់ពួកភិក្ខុទាំងឡាយនេះខ្ញុំកណាយឆ្ងល់សួរថាបឋម84000បឋមខណ្ឌមានដូចជាពោធិបក្ខយធម៌លោកុត្តរធម៌ពោជង្គធម៌និងលោកុត្តរអរិយមគ្គជាដើមសត្វតយធម៌ញាងសត្វលោកអោយបានសម្រេចនៅធម៌ជាន់ខ្ពស់និងប៉ះពាល់នឹងប៉ះពាល់ដល់ប្រនិព្វានផងដែរចុះហេតុម៉េចបានជាព្រះអង្គមិនយកធម៌ទាំងអស់នោះមកបញ្ជាក់ក៏តែបញ្ជាក់ត្រង់ថាសមណៈសាសនៈធម៌សាសនៈប្រវិចារ្យធម៌ចូលឋិតនៅឱកាសយូរដល់ពិភពទាំងឡាយដូច្នេះយើងខ្ញុំកណាសួរថាសាសនៈប្រវិចារ្យធម៌នោះតើធម៌នឹងឈ្មោះអ្វីទៅដែរហើយមានប្រមាណយ៉ាងហើយអត្តន័យរបស់ធម៌នោះមានខ្លឹមសារជំរុញយ៉ាងម៉េចសូមប្រគុណម្ចាស់ត្រង់ប្រមេត្តាប្រោះជាម្ចាស់តាមពិតនៅក្នុងនឹងព្រះអង្គបញ្ជាក់ហើយថាសាសនៈព្រហ្មចរិយធម៌នឹងគឺពោធិបក្ខយធម៌37នឹងឯងហើយបានព្រះអង្គរាប់មកសកាត់មានប្រធាន4មានឥទ្ធិបាទ4មានឥន្ទ្រីមានឥន្ទ្រី5អីអីរហូតទៅដល់ពោឆង្គៈនិងអរិយមគ្គចុងក្រោយនឹងណាធម៌ដែលជាអង្គនៃការត្រាស់ដឹងធាតុពិតប្រធម៌84000បឋមខណ្ឌក៏ពិតមែនប៉ុន្តែសត្វលោកដែលអាចទៅដល់ទីផុតទុក្ខបានចុងក្រោយគឺត្រូវតែមកតាមផ្លូវនឹងសូម្បីតែព្រះអង្គសម្ដែងឧទាហរណ៍ថានៅក្នុងធម្មបទហ្នឹងមាន 3-400 គាថាអញ្ចឹងទៅខ្លះអប់រំយ៉ាងនេះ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 ប៉ុន្តែអ្នកដែលអាចឃើញនៅសច្ចធម៌បានគឺត្រូវតែឆ្លងកាត់តាមពោធិបក្ខយធម៌ចឹងវាជាចំណុចមួយដែលចោលអត់បានចឹងបានព្រះអង្គប្រៀបធៀបចឹងថាសាសនៈព្រហ្មចរិយធម៌នឹងដូចជាមហាសមុទ្រចឹងមហាសមុទ្រតែងតែទទួលទឹកអំពីស្ទឹងទាំងពួងមានទន្លេគង្គាមានស្ទឹងអីអីប៉ុន្តែទីបំផុត
ស្ទឹងដ៏ច្រើនទន្លេដ៏ច្រើនចុងបញ្ចប់នៃទន្លេនឹងហូរទៅកាន់សមុទ្រតែមួយអញ្ចឹងនៅពេលហ្នឹងព្រះអង្គលើកតែចំណុចសំខាន់ដែលថាធម៌ដែលអាចញ៉ាំងប្រយោជន៍ឲ្យសត្វលោកពិតប្រាកដណាគឺពោធិបក្ខយធម៌នឹងឯងមានសតិប្បដ្ឋាន4ជាដើមអញ្ចឹងណាឆ្លងកាត់តាមនឹងទៅដល់មហាសមុទ្រដ៏ពិតប្រាកដគឺសច្ចធម៌គឺសច្ចធម៌4អរិយសច្ចធម៌4ហ្នឹងដូចជាសមុទ្ររីឯធម៌ទាំងឡាយដែលច្រើនហ្នឹងគឺមានពោធិបក្ខយធម៌ជាដើមហ្នឹងគឺដូចជាទន្លេដែលហូរទៅកាន់សមុទ្រហ្នឹងអញ្ចឹងគឺត្រូវឆ្លងកាត់តាមពោធិបក្ខយធម៌ហ្នឹងអត់ធម៌ដែលជាគ្រឿងត្រាស់ដឹងហ្នឹងសច្ចធម៌មិនប្រកបទេអញ្ចឹងបានហៅថាពោធិបក្ខយធម៌ពោធិបក្ខយធម៌ធម៌ដែលជាហេតុនាំឲ្យបានលើការត្រាស់ដឹងជាប្រយោជន៍ពិតប្រកបដែលព្រះអង្គសម្ដៅអញ្ចឹងណានឹងអញ្ចឹងបើទោះបីវិន័យប្រមាណបដិបត្តិស្អីប្រមាណស្អីប្រមាណបើមិនទៅតាមលំអាននៃពោធិបក្ខយធម៌នឹងទេមានន័យថាទៅដល់អាចំណុចដែលព្រះអង្គនាំទៅនឹងអត់ទៅដល់ទៅវែងពេញព្រៃនឹងទៅតែហ្នឹងជាចំណុចមែនតែនបាទហើយសំណួរមួយទៀតនេះថ្មអានហើយគឺចង់ឲ្យថ្មសម្ដែងធម៌យ៉ាងណាធ្វើចិត្តឲ្យរឹងមាំកុំឲ្យឆាប់ខឹងជួបរឿងអីបន្តិចបន្តួចឆាប់ខឹងគេយូរមកសុំមកម៉ាត់ចឹងធ្វើមិនកើតរឿងខឹងហ្នឹងវាមានបច្ច័យរបស់វាទៀតបច្ច័យរបស់វាដល់គៀកបំផុតនៃខឹងហ្នឹងឯងគឺមោហៈដែលវាបិទបាំងសភាវៈពិតឲ្យយើងច្រឡំច្រឡំស្មានតែខ្លួនឯងហ្នឹងគ្រាន់បើគឺប៉ាន់តិចម្បាននោះណាអញ្ចឹងច្រឡំតើឥឡូវអាត្មាសម្ដែងប្រសូតមួយចុះហើយមកស្ដាប់តាមផ្លេតហ្នឹងមិនបានទេបើស្ដាប់ឲ្យយូរទៅលេងអីណាអញ្ចឹងចម្លើយទី1ថាបើចង់ឈប់ខឹងស្ដាប់ឲ្យយូរទៅនៅតាម YouTube មានច្រើនណាហ្នឹងប្រសូតមួយអញ្ចឹងពេលមួយព្រះអង្គនៅជុំវិញភិក្ខុហ្នឹងណាភិក្ខុនៅជុំវិញព្រះអង្គហ្នឹងព្រះអង្គចឹងអល់ទៅបរោះម្នាក់កំពុងតបោះសម្រាមឯងគាត់យកមកគោទុកឲ្យជន់ផងអីផងឲ្យគាត់ដុតចោលព្រះអង្គសួរថាមនាលភិក្ខុតើអ្នកឃើញបរោះនោះកំពុងតែបោះសម្រាមឲ្យជន់ផងបំរុងនឹងដុតផងទេថាឃើញមនាលភិក្ខុកាលបើអ្នកឃើញអញ្ចឹងតើអ្នកមានបារម្ភទេបារម្ភថាអូអញវិនិច្ឆ័យហើយអញសាបសូន្យហើយដូច្នោះទេថាអត់ទេហេតុអ្វីទៅភិក្ខុព្រោះសម្រាមនោះមិនមែនជាទូបង្គំហើយទាំងសម្រាមនោះក៏មិនមែនជារបស់ទូបង្គំដែរអញ្ចឹងហើយបានជាខ្ញុំព្រះអង្គមិនភ័យនឹងសម្រាមនឹងឆេះទេត្រូវហើយភិក្ខុយ៉ាងណាមិញយើងចេះតែស្លន់ស្លោព្រោះហេតុតែកាន់រូបជារបស់អញរូបជាអញវេទនាសញ្ញាសង្ខារនេះចេះតែអញណាប៉ះម្បានហ្នឹងយល់ទេវាច្រឡំអញ្ចឹងហីអញនឹងមានស្អីឥឡូវទៅងប់ពុបទៅណាដុតទៅមិនអញ្ចឹងញញុំហ៎ទាំងអស់គ្នាហ្នឹងបើមិនចូលឡតទេកោតចុងក្រោយ
មែនទេនៅស្រុកនេះភ្នាក់ច្រើនដុតឯងជួនកាលកប់ក៏មានកប់អស់ថ្លៃណាដីគេជួនកាលកប់ឈោទៀតហ្នឹងអោះអីដល់ពេលហ្នឹងមានអីរាល់ថ្ងៃវានៅតែសេចក្តីប្រកាន់ទេប្រកាន់តិចទុកតិចប្រកាន់មធ្យមទុកមធ្យមប្រកាន់ច្រើនទុកច្រើនអស់ប្រកាន់អស់ទុកអស់ប្រកាន់អស់ខឹងដែររាល់ថ្ងៃហ្នឹងចឹងប្រកាន់អញជាស្អីអញចំណាស់នេះហើយឧទាហរណ៍ថាឃើញក្មេងមកនិយាយមួយគេនិយាយស្មើស្មើប្រកាន់ភ្លាមយាអានេះក្មេងជាងអញមកនិយាយស្មើឯងអាយុគ្រាន់តែជាតួលេខតាប៉ុន្តែអាមែនតែនឹងសេចក្តីប្រកាន់ទេជួនកាលលោកតាបានកោសក់ផងណែនិយាយមើលក្បាលអញផងវើយយកក្បាលទៅខឹងគេដូចលោកនិយាយអីសអញ្ចឹងស្រាប់អីណាហ៊ានប្រមាថបានទេប៉ុន្តែពិតធម៌មិនឲ្យប្រមាថចាស់ទេប៉ុន្តែមិនមែនប្រាប់ឲ្យចាស់ទៅប្រកាន់ក្មេងទេយល់ទេអពុទ្ធសម្ដែងថាការគោរពគោរពអ្នកមានគុណធម៌ឬក៏គោរពចាស់ព្រឹទ្ធាចារ្យនាំឲ្យបានពោ4ប្រការប្រាប់អញ្ចឹងប៉ុន្តែមិនមែនឲ្យអ្នកមានគុណធម៌ខ្ពស់ទៅប្រកាន់គេណាមិនឲ្យចាស់នឹងទៅយកការគោរពពីក្មេងណាអត់ទេតែគ្រាន់តែជាទូនាទីរបស់ក្មេងកប់បីយល់ថាយើងមិនកប់បីមើលងាយអ្នកមានគុណធម៌ឬក៏ចាស់ព្រឹទ្ធាចារ្យទេអានឹងអញ្ចឹងតែមើលគេមិនគោរពឲ្យទៅចាំបាច់ខឹងធ្វើអីយល់ទេជួនកាលការសិល5ហូបបាយមួយគ្នាឡើងសិល8ឈប់ហូបបាយចូលគេហ្មងសិលខ្ពស់បាត់ហើយមិនអញ្ចឹងទេពាក្យថាសិលខ្ពស់គុណធម៌ខ្ពស់កិលេសទាបអានឹងបានខ្ពស់កាន់តែខ្ពស់គឺកាន់តែធម្មតាអានឹងបានហៅថាខ្ពស់ខ្ពស់តែគុណធម៌តែសេចក្តីប្រកាន់លែងមានវាទាបទាបទៅវិញចឹងហើយបានអាត្មាលើទៅណាមកណាអាត្មាមិនសូវចង់ឲ្យញាតិញោមកាន់ផ្កាកាន់អីមកទទួលអាត្មាទេឃើញអាត្មាដើរមកអាត្មាថាតតតតតតតនេះមកជិលពួកអីពីមុននិយាយត្រង់អាត្មាឃើញគេយកផ្កាទទួលមកអតែតាពីមុនដល់ពិនិត្យមើលជុំអានេះគេលែងគេលែងតាអាពេលអពេលគេទទួលអីហ្នឹងអាហ្នឹងគេលែងទេយល់ទេយល់ទេនងឯងយកអីហើយមនុស្សយើងក៏មិនខ្ពងខ្ពស់អីដូចសារតែអញ្ចឹងដែរយល់ទេហ្នឹងហើយអញ្ចឹងបានអាត្មាទៅណាកាលមកដំបូងនៅវត្តនៅវត្តធំនៅនេះវិញ្ញាតញោមទទួលផ្កាលឹងមកសាភ្លុះអីហើយឈរជាជួយអាត្មាចាប់មកបានអាត្មាប្រកាសថាមិនបាច់ទេមកក្រោយខាងនឹងអង្គុយតណានៅតណឹងទៅឲ្យតែផ្លូវអាត្មាដើរទៅបានហើយបើអាត្មាជាព្រះរហន្តមែនទែនអាត្មាមិនចាំបាច់គិតអាហ្នឹងទេព្រោះចិត្តព្រះរហន្តលែងកម្រើកឲ្យយកមាសមកដាក់ទៀតក៏មិនអីដែរប៉ុន្តែអាការទទួលច្រើនពេកហ្នឹងវាធ្វើឲ្យមនុស្សខូចធ្វើឲ្យមនុស្សជោយល់ទេនឹងធម្មតាទៅមិនស្រួលអាត្មាចូលចិត្តធ្វើធម្មតាអញ្ចឹងទៅនៅលោកក៏ធម្មតាទៅវិញថ្ងៃក្រោយទៅលោកទៅទទួលពេកទៅគោរពពេកថ្ងៃក្រោយអាត្មាសឹកយកប្រពន្ធមកខកចិត្តគ្រប់គ្នាហ្នឹងហើយធម្មតាស្រួលនឹងអញ្ចឹងបានជាអាត្មាលែងចង់ឲ្យគេទទួលអាត្មាមិនមែនតែនៅនេះទេទៅខ្មែរកន្លែងអាត្មាលែងឲ្យគេទទួលណាគឺអាត្មាទៅជប៉ុន
្មាទៅជប៉ុនណាអាត្មាទៅកាលហ្នឹងទៅការងារសាលាទៅជាមួយលោកតាមណ្ឌិតកុលភេងទៅដល់ឃើញបរិសម្នាក់ហ្នឹងគាត់មកទទួលមកជួយលើកអីវ៉ាន់មកស្អីស្អីអាត្មាស្មានតែអ្នកបម្រើសន្តាគារលេងដល់ទៅពេលប្រជុំក្នុងសកលវិទ្យាល័យលេងគាត់ញុកទី2ប្រធានអង្គប្រជុំប្រពន្ធណានៃហើយគាត់មិនទាំងយកឡានទៅទទួលផងជីជីឡានក្រុងជីអាទេសភ្លើងមកអស់គ្នាគាត់ជួយលើកគេអីដល់ទៅពេលប្រជុំដល់ពេលបាយគេមានអាមហូបគេណាមហូបគេហ្នឹងដាក់មកស្រាក់ត្រួតគ្នា3ប៉ុណ្ណឹងមានមហូបមួយចាក់បាយមួយចានមហូបមួយចានហើយប្រអែមបន្តិចហូបហើយអញ្ចឹងហូបកន្លែងប្រជុំហ្នឹងណាឆាន់អាត្មាក៏ឆាន់នៅហ្នឹងហើយគេវិចខ្ចប់ស្រួលឡើងវិញគ្មានណាលាងចានឲ្យណាទេអញ្ចឹងចំណេញពេលធ្វើការចាប់ពេលហ្នឹងមកអាត្មាទៅខ្មែរទៅណាទៅណាអាត្មាឈប់ឲ្យលោកមកទទួលហ្មងខ្មាស់គេណាមានអរខ្មាស់គេហ្មងគេប្រពន្ធណានៃគេមិនបាច់អ្នកទទួលឯងនឹងស្អីទេនោះមានអារម្មណ៍ខ្មាស់គេតាំងពីហ្នឹងមកហ្នឹងអាប្រទេសគេមានប្រពន្ធណានៃអញ្ចឹងឯងបានគេមានព្រោះគេសន្សំសន្ចៃពេលវេលាហើយយើងលមុំទៅទទួលពេញពលានយន្តហោះខាតការងារអស់មួយថ្ងៃមែនអត់ញញុំចាណាមើលនឹងស្អីណាទៅទទួលអាម៉ៅក៏ជូនមកអាទូក៏មកទទួលអស់ម៉ៅអស់មួយថ្ងៃទៅវិញអស់មួយថ្ងៃហែស្ទះចរាចរគេហ្នឹងហើយត្មាថាទម្លាប់អាក្រក់ពីព្រោះមុននឹងត្មាថាឈប់ត្រូវការអានឹងអាត្មាបានអានឹងហើយយល់ទេបើសិនជាអាត្មាមិនតន់ធ្លាប់ត្រូវបានគេទទួលអបអរបែរជាថ្មនិយាយពាក្យហ្នឹងនិយាយយកអែតាមពិតថ្មធ្លាប់បានគឺទទួលផ្កាតាំងពីខ្លងទ្វារមិនក៏ទទួលដែរតែលើថ្មឈប់ត្រូវការហ្នឹងឯងថ្មថាខាតពេលណាទៅទេសនាកន្លែងខ្លះវត្តខ្លះទៅយកក្មេងមកទទួលខាតគ្នារៀនអស់ហ្នឹងឯងបុណ្យដល់ពេលស្ដាប់ធោះស្ដាប់តែយាយតាអណ្ដែលក្មេងមកទទួលខាតគ្នារៀនថាមិនបាច់ទេបើថាជ្រុលមកស្ដាប់ធោះត្មងទៅណាបាននិយាយធួប្រាប់ផងបើថាក្រន់តែមកឈួរយកលបងស្អាតថតចូលទូទេមិនបាច់ទេហ្នឹងអញ្ចឹងយើងគួរកាត់បន្ថយកន្លែងណាដែលអត់ប្រយោជន៍អត់ប្រយោជន៍ហ្នឹងហើយអញ្ចឹងបានអ្នកប្រាជ្ញបរិង្គម្នាក់គាត់ថាចំណេះដឹងវាមិនមែនតែនៅក្នុងសាលាទេរៀនចប់ហើយមិនតាន់គ្រប់គ្រាន់ទេត្រូវការរបស់ពីរគឺអានច្រើនដើរច្រើនដើរយើងរៀនពីគេណ៎អញ្ចឹងបានថ្មចង់ឲ្យញាតិញោមយើងនៅក្នុងស្រុកហ្នឹងដើរប៉ុនដើរមើលគេផងលំមិនបានគេមានហ្នឹងហើយតែកន្លែងហ្នឹងចេះមួយហើយមិនទៅត្រូវការអីទៀតទេរឿងទទួលរឿងអីក៏នៅឲ្យញាតិញោមអ្វីដែលថ្មត្រូវការអង្គុយស្ដាប់ធំអង្គុយយ៉ាងម៉េចក៏បានដែរអង្គុយឲ្យតែស្ដាប់បានដោកជើងពេនភ្នែនថាម៉េចក៏បានដែរឲ្យតែនិយាយស្ដាប់គ្នាបានហ្នឹងហើយហ្នឹងចឹងហើយតើកាលណាទទួលពេកមនុស្សចឹងបាននៅស្រុកខ្មែរយើងហេតុអីបានមនុស្សអត់ងាយហ៊ានលាលែងតណែងលើកពេកលើកគ្នាដល់ផុតដីអស់ហលីងហើយមានស្អីវាអស់អាកម្មចដើចុះហ្នឹងហើយ
សូម្បីតែមិនបាច់ដល់មន្ត្រីរាជការទេសូម្បីតែតំណែងនៅក្នុងសាសនានេះឡើងទៅអនុគុណឡើងទៅមេគុណឡើងទៅរាជាគណៈគេហែហោមចុះហែហោមឡើងលែងហ៊ានសឹកហ្មងហ្នឹងហើយលែងហ៊ានលេលែងតណែងហ្មងខ្លាចវាអន់នោះឯដល់មកស្រុកនេះនាយករដ្ឋមន្ត្រីក៏ដោយសភាក៏ដោយទៅទិញអីវ៉ាន់ឈួរតរងជួរមួយគ្នាមែនទេស្រួលទេធ្វើអញ្ចឹងស្រួលទេស្រួលហ្នឹងហើយហ៊ានចេះពីគេខ្លះតើសួរអីមើលអត់ឃើញទេហ្នឹងហើយអានមិនចឹងខ្ញុំកណាសូមថ្វាយបង្គំដល់ព្រះពុទ្ធធម៌ព្រះសង្ឃព្រមទាំងថ្វាយបង្គំដល់ព្រះអង្គសានសុជានាងខ្ញុំមានចម្ងល់ទឹកដោយសារព្រះអង្គទៅប្រទេសមិញហើយខ្ញុំក៏អាសាជ័យគ្នាជាមួយមិត្តភ័ក្តិមិត្តភ័ក្តិមានចម្ងល់ថាដូចថាព្រះអង្គបានមានបន្ទូលមិញមានសង្ឃដីកាមិញថាដូចថាក្មេងប្រមាថចាស់ដូចថាប្រមាថចាស់អីចឹងអត់ចេះគ្រប់ចាស់អីចឹងចាស់យើងអត់ខឹងថាកុំឲ្យខឹងព្រោះអីគឺអសមហ្នឹងយើងកំខឹងព្រោះយើងយកទុកដាក់ខ្លួនខ្ញុំកណាយល់ហើយតែនឹងយកអត់ខឹងឯងប៉ុន្តែតើយើងគួរបដឲ្យក្មេងហ្នឹងប្រព្រឹត្តនឹងអញ្ចឹងតរទៅទៀតដល់អញ្ចឹងធ្វើទៅវាអត់សមរម្យតើយើងគួរតែបញ្យល់យកអត់ខឹងឯងប៉ុន្តែយើងនិយាយដោយគុណធម៌ត្រូវបញ្យល់ឲ្យក្មេងហ្នឹងដឹងថាក្មេងហ្នឹងវាមិនសមរម្យទេពីព្រោះកណាយើងមកទីវត្តយើងមានការប្រមាថគ្នាវាធ្វើឲ្យខូចដល់តម្លៃរបស់ព្រះពុទ្ធសាសនាអាហ្នឹងនាងខ្ញុំមិនថាសាក្មេងទេទៅចាស់ដូចគ្នាក៏ដោយកាលណាគ្មានការគោរពគ្នាទៅវិញទៅមកទីវត្តអារាមនេះថាកន្លែងព្រះពុទ្ធសាសនាមនុស្សព្រះពុទ្ធលោកបណ្ដាឲ្យមនុស្សនេះថាមិនចិត្តស្អាតនឹងប៉ុណ្ណឹងគុណកណាកណាអឺតាមពិតពាក្យថាប្រមាថមិនមែនសម្រាប់តែក្មេងឬចាស់ទេចាស់ក៏ដោយតែមានសេចក្តីប្រមាថខុសដូចគ្នាហើយការប្រមាថវាមិនមែនយើងគ្រាន់តែខ្លាចបាត់តម្លៃពុទ្ធសាសនាបានយើងហាមក្មេងមិនឲ្យប្រមាថទេពាក្យថាធម៌មិនប្រមាថនេះគឺគ្រប់ទីកន្លែងមិនតែនៅក្នុងវត្តទេនៅកន្លែងណាក៏ដោយនៅជាមួយគ្រួសារនៅកន្លែងការងារក្នុងទីសាធារណៈមនុស្សមិនកប់បីប្រមាថពាក្យថាប្រមាថវាមិនមែនខុសតែក្មេងប្រមាថចាស់ចាស់ប្រមាថក្មេងក៏វាមិនត្រូវឲ្យតែពាក្យថាប្រមាថនឹងអញ្ចឹងហើយញោមសួរថាអញ្ចឹងបដោយទុកឲ្យក្មេងប្រមាថឬទេខណៈចាស់មិនឲ្យប្រមាថអីរឿងអីឲ្យក្មេងប្រមាថនោះពាក្យថាបុគ្គលមិនកប់បីប្រមាថគឺជាពាក្យសម្រាប់បង្រៀនមនុស្សឲ្យវឹកហាត់ឲ្យទៅជាមនុស្ស polite ឲ្យជាមនុស្សសុភាពរាបសារឲ្យទៅជាមនុស្សល្អពាក្យថាមិនប្រកាន់មិនមែនបានន័យថាបណ្ដោយទេមិនប្រកាន់មិនមែនបានន័យថាបណ្ដោយទេមិនប្រកាន់គឺយើងមិនចាប់ប្រកាន់ឲ្យយើងឈឺចិត្តខ្លួនឯងប៉ុន្តែយើងមិនបណ្ដោយឲ្យសកម្មភាពអាក្រក់អាក្រក់កើតនៅក្នុងសង្គមរបស់យើងនោះទេតើបយើងត្រូវមានការបង្ហាត់បង្រៀនមានការពន្យល់ព្រះពុទ្ធព្រះអង្គអត់ចេះប្រកាន់សត្វលោកទេតែសត្វលោកព្រះអង្គតែងតែខ្វល់ខ្វាយព្រះ
ះអង្គមិនមែនដែលមកប្រកាន់អ្នកនេះធ្វើខុសចេញចុះព្រះអង្គប្រកាន់រហូតដល់ព្រះអង្គខឹងព្រះអង្គដេកមិនលក់អត់ទេក៏ប៉ុន្តែព្រះអង្គតែងតែខ្វល់ខ្វាយថាតើធ្វើម្ដេចដើម្បីឲ្យសង្គមសង្ឃជាដើមរស់នៅដោយសេចក្តីសុខសេចក្តីចម្រើនយល់ទេចឹងហ្នឹងហើយពាក្យថាប្រកាន់គឺសំដៅដល់ការចាប់យកជាលក្ខណៈអវិជ្ជមានដើម្បីធ្វើឲ្យខ្លួនឯងកើតទុក្ខហ្នឹងហើយក្រំតែមិនប្រកាន់ទុក្ខនៅក្នុងចិត្តដើម្បីឲ្យចិត្តចងៀតចងអល់ប៉ុន្តែមេត្តាធម៌ករុណាធម៌នេះគឺធ្វើយ៉ាងណាឲ្យមនុស្សមានការយល់ដឹងល្អតែមិនប្រកាន់ទុកឲ្យគេធ្វើស្រេចតាមចិត្តមែនទេអញ្ចឹងវាអស់ពាក្យថាវិន័យបាទដែរមែនទេវិន័យហ្នឹងគឺដើម្បីចងក្រៀកមនុស្សកុំឲ្យធ្វើអាក្រក់នឹងឯងកុំឲ្យនិយាយអាក្រក់កុំឲ្យធ្វើអាក្រក់នឹងឯងហៅថាវិន័យអញ្ចឹងឯងអូខានបោះគេទេតើប្រសងអីប្រសងជេគេបានឬទេវាមិនដែលទេសនាកុំឲ្យគេជេទុកជេខ្លួនឯងម៉េចពាក្យថាជេបើនៅក្នុងវិន័យរបស់ភិក្ខុបើភិក្ខុជេវាជាអាបត្តិបើក្រហស់ជេវាជាកម្មបត្តិយល់ទេណាកំហុសរបស់ភិក្ខុដូចជាអាបត្តិអីនោះជេបតិចសាមណេរដូចអាបត្តិបាចតយៈឬក៏ទុគតអាភ្លេចបាចតយៈហ្នឹងហើយបាចតយៈហើយបើជាសាមណេរត្រូវតនកម្មប៉ុន្តែវាពាក់ប៉ុននឹងការជេរនោះជេរអីទៀតបើជេរបតិចភិក្ខុសង្ឃអានឹងរឿងមួយទៀតអានឹងសាមណេរណាណាវាអាចទៅដល់នាសនាងគៈហ្នឹងហើយបើភិក្ខុជេរអីក៏ដោយភិក្ខុជេរបាចតយៈអាបត្តិត្រូវទោសបាចតយៈបើញាតញោមជេរអានឹងជាកម្មបត្តិអកុសលកម្មបត្តិហើយជេរនឹងមិនចាំបាច់អីច្រើនទេត្រូវដឹងថាពាក្យនិយាយសាមញ្ញក៏ដោយប៉ុន្តែវាទៅជាមួយនឹងខឹងឧទាហរណ៍អកោសវត្ថុ10 ឧទាហរណ៍គេនឹងវាតឿបើគាត់ឈ្មោះតឿឬក៏យើងហៅដោយសេចក្តីស្រឡាញ់អឺតឿដោយសេចក្តីស្រឡាញ់ចឹងមិនមែនជេរទេណាបើរៀងខឹងអកតឿអានឹងជេរហើយបើគាត់នឹងវាម៉ាប់មីកម៉ាប់អាកម៉ាប់អានឹងជេរហើយហ្នឹងថ្លង់គាត់នឹងថ្លង់អាទំឡង់ហ្នឹងជេរទៅដោយចិត្តខឹងអ្នកខ្លះនឹងអត់ទាំងយល់ពាក្យជេរមានន័យថាម៉េចហងហើយហ្នឹងហើយអូជើងកែឃើញគេចេះគេដឹងអញ្ចឹងទៅរៀងបច្ចុះអើឯងនឹងវាចេះហើយអាបណ្ឌិតអានឹងជេរហើយហ្នឹងជេររបៀបបច្ចុះហ៎នឹងអាសំគមអាតំឡងប៉ិនទៅដោយខឹងនឹងឯងជេរមើលអកោសវត្ថុ10ទៅដឹងហើយហើយពាក្យជេរចឹងពិខសង្ឃព្រះអង្គហាមព្រោះវាមិនទៅដោយចិត្តមេត្តាប៉ុណ្្នឹងចុះណាយូរដែរមើលប្រមាណម៉ោងហ្នឹងហើយ
បងថ្ងៃស្អែកនៅវត្តធម្មសាមគ្គីមកពេលទៀតបងចឹងប៉ុណ្្នឹងចុះសូមបញ្ចប់ប៉ុណ្្នឹងបងសូមអនុមោទនា